ជម្រាបសួរខ្ញុំបាទខំពិសិដ្ឋនៅពេលបច្ចុប្បន្នខ្ញុំបានជួយទៅដល់បងប្អូនយើងដែលជាសហគ្រិនបងប្អូនយើងដែលគាត់មានកិច្ចការនៅក្នុងការគ្រប់គ្រងគម្រោងអាជីវកម្មខ្នាតតូចខ្នាតមធ្យមដែលភាគច្រើនក៏ទទួលបានការរីកចម្រើនទទួលបានការផ្លាស់ប្ដូរតាមរយៈការដែលគាត់ទទួលបានការជួយជ្រោមជ័យពីខ្ញុំនៅក្នុងគម្រោងនៃការធ្វើការបង្ហាត់បង្ហាញហើយសម្រាប់បងប្អូនយើងដែលធ្លាប់ស្គាល់ខ្ញុំឬក៏មិនធ្លាប់ស្គាល់ខ្ញុំឬក៏មិនធ្លាប់ដឹងបាទខ្ញុំធ្លាប់បានចូលរួមសរសេរសៀវភៅ2ក្បាលបាទនេះមួយនៅក្នុងចំណោមសៀវភៅទាំង2ក្បាលដែលខ្ញុំបានចូលរួមសរសេរទទួលបានការពេញនិយមយ៉ាងខ្លាំងនៅលើ Amazon Store ដែលមានលក្ខណៈ International បាទយើងខ្ញុំបានធ្វើការសហការជាមួយនឹងខាង Napoleon Hill Foundation បងប្អូនអាចមើលឃើញបាទ Napoleon Hillហើយនៅក្នុងសៀវភៅនឹងទៀតសោតក៏បានបង្ហាញនៅ 17 principles of success ដែលសរសេរឡើងដោយលោក Napoleon Hill បាទចំណុចគ្រាន់តែជាការបង្ហាញនៅអ្វីដែលខ្ញុំបានធ្វើនៅក្នុងអំឡុងពេលប្រមាណឆ្នាំនេះហើយនៅក្នុងខ្សែវីដេអូនេះអ្វីដែលខ្ញុំចង់ជម្រាបជូនទៅកាន់បងប្អូនយើងគឺការចែករំលែកនៅអ្វីមួយដែលខ្ញុំគិតថាជាអត្តកម្បាំងឬក៏ជាadvanced skill ជាជំនាញជាន់ខ្ពស់មួយដែលធ្វើឲ្យអ្នកជោគជ័យធ្វើឲ្យអ្នកមានកានមានបាទខ្ញុំជឿថាបងប្អូនចង់ដឹងបងប្អូនចង់ស្វែងយល់ពីកម្រិតមួយទៅកម្រិតមួយដោយសារភាគច្រើនបងប្អូនភាគច្រើនជាប់កាំងនៅក្នុងកម្រិតមួយគេហៅថា goal setting បាទអញ្ចឹងអ្វីដែលខ្ញុំនិយាយនៅទីនេះគឺតកតងជាមួយនឹងអ្វីមួយដែលខ្ញុំរៀនបានអ្វីមួយដែលខ្ញុំកំពុងតែដឹកនាំក្រុមការងារដើម្បីអនុវត្តអ្វីមួយដែលខ្ញុំសម្លឹងមើលឃើញថាខ្ញុំអាចបង្កើតនៅក្រុមហ៊ុនអាជីវកម្មបន្តទៅមុខទៀតបាទដើម្បីជួយទៅដល់សេចក្តីត្រូវការរបស់អតិថិជនឬក៏បងប្អូនយើងភាគច្រើននៅក្នុងប្រជាជនកម្ពុជារបស់យើងហើយក៏ទៅដល់នៅប្រទេសខាងក្រៅតាមរយៈការប្រើប្រាស់នៅជំនាញដែលខ្ញុំបានរៀនពីគ្រូគាត់មានលក្ខណៈពិសេសគ្រូដែលគាត់ផ្ដល់នូវការបង្ហាត់បង្រៀនផ្ទាល់ទៅកាន់ Tony Robbins ដែលបងប្អូនយើងដឹងហើយថា Tony Robbins គាត់គឺជាបុគ្គលដែលជោគជ័យខ្លាំងបំផុតនៅពេលបច្ចុប្បន្ននៅក្នុងការជួយអ្នកជោគជ័យនៅលើសកលលោកឲ្យគាត់កាន់តែជោគជ័យយើងអ្វីដែលខ្ញុំនឹងចែករំលែកមាន4ផ្នែកតកតងជាមួយនឹងអ្វីមួយដែលខ្ញុំទទួលបាននៅការសិក្សារៀនសូត្រក៏ដូចជាអ្វីមួយដែលខ្ញុំកំពុងតែអនុវត្តទីមួយគឺខ្ញុំនឹងចែករំលែកតកតងជាមួយនឹង Path Planning ហេតុអីបានជាវាមានសារៈសំខាន់ហេតុអីបានជា Tony Robbins ហេតុអីបានជា Robert Kiyosaki នៅក្នុងក្រុមហ៊ុនរជ្ជការរបស់គាត់ក៏ប្រើប្រាស់នៅវិធីសាស្ត្រហ្នឹងដើម្បីធ្វើការរៀបចំផែនការអាជីវកម្មហើយតមកទៀតខ្ញុំនឹងបែងចែកនៅបទពិសោធន៍នៃការរត់ដោយសារបបផ្សោតនៃការរត់យើងអាចប្រើប្រាស់បានក្នុងការអនុវត្តជាក់ស្ដែងក្នុងជីវកម្មក៏ដូចជាក្នុងជីវិតទូទៅហើយខ្ញុំក៏បែងចែកនៅចំណេះដឹងមួយដែលខ្ញុំជឿជាក់ថាបងប្អូនត្រូវការគឺតើតើជាមួយ context ដែលខ្ញុំបានពី Money and You ដែលខ្ញុំបានចូលរួមកាលពីឆ្នាំ2014ហើយខ្ញុំបន្តនៅក្នុងការអនុវត្តពីមួយពេលទៅមួយពេលដោយសារវាជាអ្វីមួយដែលជាឫគល់ដែលធ្វើឲ្យ Tony Robbins ខ្លាចជា Tony Robbins នៅពេលបច្ចុប្បន្ន Robert Kiyosaki ខ្លាចជា Robert Kiyosaki នៅពេលបច្ចុប្បន្នអញ្ចឹងខ្ញុំបានបែងចែកនៅ context របស់ Money and You ហើយបន្តមកទៀតខ្ញុំក៏បែងចែកនៅអ្វីមួយដែលខ្ញុំជឿជាក់ថាបងប្អូនគ្រប់រូបធម្មតាគោលដៅនៃការចង់មានចង់បានរបស់មនុស្សអ្វីដែលយើងចង់បានចង់ក្រោយមួយនោះគឺតកតជាមួយនឹងការជួយអ្នកដទៃអញ្ចឹងក៏ខ្ញុំបានចែកអំពីអ្វីមួយដែលក្រុមការងាររបស់ខ្ញុំគាត់បានធ្វើអ្វីខ្ញុំចែករំលែកនេះគឺតកតងជាមួយនឹង gift បាទកាដូដែលនៅពីខាងក្រោយនៃការធ្វើកិច្ចការនោះស្ថោះដែលជារឿងមួយដែលខ្ញុំជឿជាក់ថាយើងគាត់បីយល់គាត់បីដឹងនៅ thinking behind the thinking បាទការគិតនៅពីក្រោយការគិតឬក៏ការគិតនៅពីខាងក្រោយនៃការធ្វើចឹងខ្ញុំបែងចែកចំណាយទាំង4តកតងជាមួយអ្វីមួយដែលខ្ញុំមើលឃើញថាមានសារៈប្រយោជន៍សម្រាប់បងប្អូនយើងហើយបើសិនជាបងប្អូនយើងមើលឃើញថាអ្វីដែលខ្ញុំនឹងចែករំលែកនេះមានសារៈប្រយោជន៍សម្រាប់បងប្អូនផ្សេងៗទៀតដែលគាត់ជា
មិត្តភក្តិរបស់បងប្អូនយើងក៏ជាដៃគូអាជីវកម្មឬក៏ក្រុមគ្រួសារខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងសូមជួយ click share ដើម្បីផ្សាយវីដេអូនេះទៅដល់ដៃរបស់ប្រព័ន្ធឲ្យបានច្រើនច្រើនដើម្បីគាត់ទទួលបានការសិក្សារៀនសូត្រនៅពេលដែលខ្ញុំបានជួបបុគ្គលម្នាក់គាត់ឈ្មោះ Randy Graff បាទគាត់ជាមនុស្សម្នាក់ដែលមានឱកាសនៅក្នុងការធ្វើការជាមួយនឹង Steve Jobs គាត់មានឱកាសនៅក្នុងការជួប Bill Gates គាត់មានឱកាសនៅក្នុងការជួយ Billionaire មួយចំនួននៅប្រទេសចិនហើយនិង Multi Millionaire ជាច្រើនហើយគាត់បានបង្កើតឲ្យមានអ្នកជោគជ័យរាប់សែនអ្នកបាទនៅលើសកលលោកតាមរយៈការបង្ហាត់បង្ហាញរបស់គាត់ដែលខ្ញុំជឿថាបើយើងពី impact របស់គាត់រាប់លានអ្នកដោយសារតែគាត់ជួយមនុស្សដែលអាចជួយមនុស្សបានមានន័យថាមិននៅពេលដែល Randy Graff គាត់ចាប់ផ្ដើមជួយ Tony Robbins នៅពេលដែល Tony Robbins អាយុ24ឆ្នាំដល់28ឆ្នាំរយៈពេល4ឆ្នាំ Randy Graff គាត់ជួយ Tony Robbins តទៅជាមួយនឹងការប្រើប្រាស់នៅ Perth Planning បាទ Perth Planning ដែលនៅពេលនោះ Tony Robbins គាត់ធ្វើកម្មវិធី Firewalk បាទកម្មវិធីដើរជាន់ភ្លើងតែនៅពេលបច្ចុប្បន្នគេហៅថា Unleash the Power Within បាទការ Unleash ការបញ្ចេញនៅធម្មពលពីខាងក្នុងចឹងនៅពេលនោះ Tony Robbins គាត់ធ្វើ Firewalk Experience យ៉ាងច្រើនមនុស្សបាន100នាក់អញ្ចឹងដោយសារតែគាត់មើលឃើញថាកម្មវិធីនឹងល្អគាត់ក៏បានតរោអ្នកដែលមានសមត្ថភាពនៅក្នុងការជួយគាត់ដើម្បីធ្វើម៉េចឲ្យអ្វីដែលគាត់ធ្វើនឹងកាន់តែមានលក្ខណៈល្អប្រសើរហើយបានទៅលំទលាយបាទនៅពេលនោះក៏បានជួបជាមួយនឹងបុគ្គលអ្នកឈ្មោះ Randy Graff ដោយសារ Randy Graff គាត់នៅក្នុងកម្មវិធីមួយឈ្មោះថា Money and You និង Business School for Entrepreneur ដែលខ្ញុំទៅតែបានបញ្ចប់ក្នុងពេលថ្មីថ្មីនេះតែខ្ញុំចប់នៅទូកែប្រទេសថៃកម្មវិធីនេះជាទូទៅគេធ្វើទូទាំងសកលលោកក្នុងមួយឆ្នាំគេធ្វើម្ដងពីរដងបាទកម្មវិធីនេះគម្រប់គ្រប់លើកទី40ដែលខ្ញុំបានទៅបានជឿថាកម្មវិធីបណ្ដុះបណ្ដាលដែលមានអាយុកាលរហូតដល់40ឆ្នាំមិនមែនជាកម្មវិធីដែលដូចកម្មវិធីទូទៅដែលបើកបាត់បើកបាត់ឬក៏កម្មវិធីធ្វើដើម្បីបំពេញតែសេចក្តីត្រូវការរយៈពេលខ្លីគឺមិនមែនទេបាទអញ្ចឹងនៅពេលដែល Tony Robbins គាត់បានចូលរួមនៅក្នុងកម្មវិធី Money and You គាត់ជួប Randy Graff គាត់ក៏បានស្នើសុំឲ្យ Randy Graff គាត់បង្ហាត់បង្ហាញពីរបៀបរបបនៅក្នុងការរៀបចំនៅទីសាមួយគេហៅថា Perth Planning ដែលខ្ញុំបានទៅជួបផ្ទាល់ជាមួយនឹង Randy Graff ដែលនៅពេលបច្ចុប្បន្នគាត់អាយុ70ឆ្នាំជាងបាទហើយគាត់ passionate មែនទែននៅក្នុងការជួយមនុស្សហើយមិនត្រឹមតែគាត់បានបង្ហាត់បង្រៀនពួកខ្ញុំរួមតាក់ទងជាមួយនឹងការធ្វើ part planning ខ្ញុំក៏បានទទួលបាននឹងការបង្ហាត់បង្ហាញផ្ទាល់ពីរបៀបហែលទឹកដោយសារតែខ្ញុំអត់សូវចេះហែលទឹកអញ្ចឹងគាត់បានបង្ហាត់បង្រៀនខ្ញុំរបៀបនៅក្នុងការហែលទឹកធ្វើឲ្យក្រុមរបស់ខ្ញុំនៅក្នុងការធ្វើ Olympic competition បាទ Olympic competition មានរត់ហើយនិងហែលទឹកសមុទ្របាទរត់តាមឆ្នេរសមុទ្របាទមុនម្សិលមិញ2ថ្ងៃមុនពួកខ្ញុំរត់នៅសៀមរាបតែនៅពេលដែលពួកខ្ញុំទៅភូកែតគឺយើងរត់នៅមាត់សមុទ្ររួចហើយរត់ជុំវិញ resort ដែលយើងមាត់សមុទ្រយើងរត់2ជុំបាទហើយយើងរត់ជុំវិញ resort នៅភូកែតហើយមុននឹងរត់យើងហែលទឹកសមុទ្រប្រជែងនេះមាន11ក្រុមនៅពេលដែលហែលទឹកក៏មានក្រុមមួយដែលមិត្តភក្តិរបស់ខ្ញុំម្នាក់ដែលគាត់ធ្លាប់មានប្រវត្តិក្នុងការហែលទឹកបានរហូតដល់128គីឡូនៅក្នុងទឹកគាត់នៅក្នុងទឹកបាន36ម៉ោងគាត់បំបីអកតកម្មខ្លាជាមនុស្សទី4នៅលើសកលលោកដែលអាចហែលទឹកបានរហូតដល់128ម៉ោងតាពិតខ្ញុំបានសន្យាជាមួយបងប្អូនថាចង់នឹងធ្វើវីដេអូ live ជាមួយគាត់តែដោយឡែកនៅពេលដែលកម្មវិធីនៅភូកែតយើងរវល់ខ្លាំងពេកយើងអាចបានសាកអាចបានធ្វើសិភាជាមួយគាត់ដើម្បីធ្វើវីដេអូ live បើធ្វើវីដេអូ live មានតែគាត់ត្រូវនិយាយជាភាសាអង់គ្លេសដោយសារគាត់អត់ចេះខ្មែរអញ្ចឹងថ្ងៃណាមួយប្រហែលជាខ្ញុំនឹងរិះរោមជោបាយដើម្បីសំភារគាត់ពីនេះទៅអូស្ត្រាលីដើម្បីចែករំលែកនៅអ្វីដែលគាត់បានធ្វើសម្រាប់ខ្ញុំគឺខ្ញុំរៀនពីគាត់បានច្រើនតាក់ទងជាមួយនឹង persistent បាទតាក់ទងជាមួយនឹងភាពអំណត់នៅក្នុងការធ្វើអីមួយ
ចឹងអ្វីដែលខ្ញុំរៀនបានពី Randy Craft ខ្ញុំមើលឃើញថាវាមានសារៈសំខាន់ដោយសារតែនៅក្នុងកម្មវិធីរបស់ Robert Kiyosaki មាន Blair Singer អ្នកផ្សេងផ្សេងទៀតគាត់បន្តនៅក្នុងការប្រើប្រាស់ Perk Planning ដើម្បីបង្ហាត់បង្ហាញ Advanced Program នៅក្នុង Rich Dad រួចហើយនៅក្នុង Business School for Entrepreneur គេសង្កត់ធ្ងន់ទៅលើ Perk Planning ចឹងហើយបានខ្ញុំក៏លេចមកមើលនៅពេលដែលខ្ញុំយល់ឃើញថា Perk Planning មានសារៈសំខាន់ដោយសារនៅសហរដ្ឋអាមេរិកនៅពេលដែល John F Kennedy គាត់និយាយថា we choose to go to the moon នៅពេលនោះគឺគេប្រើប្រាស់ Perth Planning ដើម្បីបញ្ជូនមនុស្សទៅកាន់ឋានព្រះច័ន្ទ Perth Planning មានអានុភាពត្រង់ថាយើងរៀបចំផែនការដល់មិនចាំបាច់ដឹងថាយើងធ្វើអីដល់មិនចាំបាច់មានធនធានបាទគឺអត់ចាំបាច់ដឹងអីទាំងអស់សំខាន់ចេះរៀបចំផែនការហើយការរៀបចំផែនការនឹងទៀតសោតគឺជាការ shift នៅ mindset របស់យើងដល់ធំដោយសារខុសផ្លាយពីអ្វីមួយដែលយើងធ្លាប់ធ្វើ project planning ធ្លាប់ធ្វើតាក់ទងជាមួយនឹង strategic planning ឬក៏ business planning ជាទូទៅសូម្បីតែ goal setting គឺជាទម្រង់មួយដែលភាគច្រើនហេតុអីបានជាមនុស្ស set goal មិនអាចសម្រេចបាននៅ goal ដែររបស់គាត់ដោយសារតែលក្ខណៈវិទ្យាសាស្ត្រគឺភាគច្រើនអ្នកដែល set goal គឺកម្រនឹងទទួលបានជោគជ័យ 100% នៅអ្វីដែលគាត់ set តែអ្នកដែលគាត់មានពិតប្រាកដអ្នកដែលជោគជ័យពិតប្រាកដគឺគាត់ប្រើវិធីសាស្ត្រ perth គាត់អ្នកខ្លះគេនិយាយពាក្យ perth អ្នកខ្លះអត់ប្រើពាក្យ perth អញ្ចឹងនៅពេលដែល John F Kennedy គាត់និយាយថា we choose to go to the moon នៅពេលនោះមានបុគ្គលម្នាក់ដែលខ្ញុំភ្លេចឈ្មោះគាត់បាន create គាត់បានបង្កើតនៅវិធីសាស្ត្រមួយគេហៅថា Perth Planning ហើយគ្រូដែលខ្ញុំបានរៀនជាមួយ Randy Graf គាត់បានទៅរៀនជាមួយអ្នកដែលបង្កើតនៅ Perth Planning ហើយពេលបច្ចុប្បន្ន Perth Planning គេប្រើជាមួយនឹងក្រុម NASA បងប្អូនដឹងហើយ NASA គឺជាក្រុមរបស់សហរដ្ឋអាមេរិកដែលគេបញ្ជូនមនុស្សទៅកាន់ឋានផ្សេងបាទពិភពផ្សេងតែដោយឡែកអ្វីដែលគេបានប្រើប្រាស់នៅក្នុងការបញ្ជូនមនុស្សទៅកាន់ឋានព្រះច័ន្ទឬក៏ភពផ្សេងគេក៏បានប្រើប្រាស់វិធីសាស្ត្រទាំងអស់នោះយកមកដាក់នៅក្នុងការគ្រប់គ្រងអាជីវកម្មនិងការធ្វើវិនិយោគហើយដោយសារតែខ្ញុំមើលឃើញសារៈសំខាន់នៃកម្មវិធីហ្នឹងនៃជំនាញហ្នឹងដែលធ្វើឲ្យអ្នកមានកានមានអ្នកជោគជ័យភាគច្រើនគាត់ប្រើវិធីសាស្ត្រគេថា Perth Planning អញ្ចឹងក៏ខ្ញុំបានរៀបចំឲ្យមាននៅកម្មវិធីបដិបត្តិរយៈពេលខ្លីកន្លះថ្ងៃរវាង Tharan Stan ដែលគាត់ជា Executive Director របស់ Global Success Learning ដែលគាត់រៀបចំកម្មវិធី Money and You នៅប្រទេសម៉ាឡេស៊ីអញ្ចឹងកម្មវិធីហ្នឹងគឺយើងរៀបចំ special very special តែគ្នាយើងមានខ្ញុំមានភរិយាខ្ញុំមានកែវមានខុនណេមានដារ៉ូហើយមានក្រុមការងាររបស់យើងម្នាក់ទៀតថ្មីចឹងគ្នាយើង6នាក់នៅក្នុងបន្ទុកដែលទទួលបានការបណ្ដុះបណ្ដាលហ្នឹងហើយយើងមើលឃើញថាជំនាញហ្នឹងវាមានសារៈសំខាន់វា shift mindset របស់យើង shift mindset មួយឃើញថាវាគឺជាជំនាញមួយ advanced very advanced ជាងការកំណត់គោលដៅបើការកំណត់គោលដៅគឺជាវិធីសាស្ត្រមួយដែលវាច្រើនអ្នកដែលអត់យល់អំពីចិត្តសាស្ត្រឬក៏សិល្បៈនៅក្នុងការ set គោលដៅជាទូទៅក៏អាចសម្រេចបានភាគច្រើនភាគច្រើនគឺអត់អាចសម្រេចបានអញ្ចឹងបាននៅក្នុងកម្មវិធីរបស់ខ្ញុំភាគច្រើនទោះបីខ្ញុំមិននិយាយថា perth តែខ្ញុំបញ្ចូលនៅ psychology នៅ strategy មួយចំនួនដែលខ្ញុំកាត់បន្ថយនៅភាពសាមញ្ញឲ្យคลายមកមានភាពងាយស្រួលអញ្ចឹងដោយសារតែខ្ញុំមើលឃើញពីសារៈសំខាន់ក្រុមការងាររបស់ខ្ញុំហើយនឹង trend stand គាត់ក៏យើងក៏បានឯកភាពគ្នាថាយើងរៀបចំកម្មវិធីនេះសម្រាប់បងប្អូនយើងនៅក្នុង mastery 2.0នឹងបងប្អូនយើងនៅក្នុង Money and You Page នៅក្នុងប្រជាចក្រកម្ពុជារបស់យើងព្រោះកម្មវិធីនឹងវា advance សម្រាប់បងប្អូនយើងដែលសម្រាប់មនុស្សដែលមិនទាន់ឲ្យតម្លៃការកំណត់គោលដៅប្រហែលជាអញ្ចឹងយើងអត់ចាំបាច់និយាយជាមួយគាត់ដោយសារតែគាត់បើសិនតែគោលដៅគាត់មិនឲ្យតម្លៃគាត់មិនយល់ថានឹងមានសារៈសំខាន់ផងអញ្ចឹងគាត់មិននឹងឈានទៅដល់កម្រិតមួយខ្ពស់តទៅជាមួយនឹង Perth Planning នោះឯងគឺជាអ្វីមួយដែលខ្ញុំតែងតែបន្តធ្វើកម្មវិធីជាន់ខ្ពស់ភាគច្រើនគឺសម្រាប់តែបងប្អូននៅក្នុង Valve នៅក្នុង Mastery 2.0 ឬក៏នៅក្នុងបងប្អូនយើងដែលខ្ញុំទទួលផ្ដល់នូវការបង្ហាត់បង្ហាញដោយសារគាត់ understand the language គាត់យល់ភាសាដែលខ្ញុំនិយាយទៅពេលខ្ញុំនិយាយអីមួយគាត់យល់មិនមានន័យថា
dương dây phía xa khó play pina ở tây thì mà ta được nó phải nhóm dây thảo wealth consciousness và nhạc khác cứ gọi là vô thập ta biết wealth consciousness như vậy mà đôi nhạc khác gọi số của nhóm ta lúc rồi what is your goal nhóm ta câu đai rồi bọc nhóm cứ nhóm rút nợ nó có nông chịu vật mũi đại nhóm mình trở cả lùi nên đây thầm mà bất lập ở vây mũi để dương mình trở cá to để dương cục cròn và to để dương cục cròn chẳng bao giờ này câu đai bao dương nơi thì chọn bàn lùi trán mình để hai dương ở to miền phía cục cròn chẳng ở chẳng phía xa nó nhưng chưa thả tiền tiền là ca tri ri pra pra khu ban chưa thả bà bàn thì tâm chúng muốn ca pra pra nơi conscious the consciousness the manasika the awareness come rất khu chẳng bàn phía trán cứ dương bắt đầu là cam thi ẩn bán xin ra bụi cột đời xa bụi cột cho cắt là ca vật hạt lúc đầm nơi chất là xa ấy có nhóm bạn bình châu nơi lạc nạ spiritual spiritual by religious not religion by sasana bằng tay mình men và can tư nền nền ca sasana là mùi ủ thọ đôi chì nhóm bạn sắc xa ông bì business network mùi là thông là thân hạ sẽ có lâu nếu bây giờ quạt chạp đàn thuế mùi cứ quạt chạp đàn lạc nạ cái hào thà energy clearing ca chung ra nơi tham một bộ lạc với chung hiền ca chung ra nơi bạp cảm tại tôi muốn là mindset mà chỉ muốn đá vì trên pi pi giờ ní cho mà đòn này và trên pi cuộc bá cho mà đòn vậy đâu cho vậy đại nhóm mơ khơi cái nhóm ban prapra là cái nhóm mastery thu phản ở bao nhiêu cứ dương lạc nạn spiritual religious but not religions ở vậy đại nhóm giờ thì tí ní cứ tiêm tì nơi ca swangel vì ở vậy mũi đại mà nữ tu tử quát mình dồn mình men nên miền tây thác quát dồn là hầu thì đời xa ta quát mình toàn xong cả chứ nếu về để quát xong cả nếu về để dương tới chu phụ vi liên né dương đừng dồn phía xa để còn vậy nếu về được nhóm từ phụ kết bởi tây thái miền vi liên né mà nẹ mò vì xa rò mấy đã quát nì dây phía xa mùi đài này không chú vật mà quát có đài như vậy tệ tâu cho môn religious lạc nạ bài hợp sạch nạ đời xa tại quạt nên không xa rõ mấy những đời ấy quạt cản sạch nạ ấy chân quạt ai dây phía xa mà chúng ta quạt đơn đã quạt vô lòng vi chư vật ấy chân là phê đã quạt cho mà không cảm thi bỏ dưỡng nơi phụ kết đời xa tại phía trang dưỡng nơi không cầm rớt mực phụ chân quạt dây phía xa mà chúng ta muốn đài xâm rạp một lúc phía trang cứ vì sao nạ cản sạch nạ khác cứ quạt nâng mẹ nào rõm thà quạt như vậy bị chăng cho môi đừng cho bạc sát nè ta vậy là quạt giấy cứ quạt giấy tệ tôn cho môi nó và chia sát buộc cho môi đừng spiritual đã thưa ao ý dương chọc làm bạc này hơi xâm rạp nhóm mình men chưa rừng xa mạnh mình men chưa rừng ấy play thế đừng xa ta dương đừng hay được nông thì còn chia bỏ dương dương cả sát nè ấy chẳng vậy là dương thưa ở vậy là dương kết dương dương pi self creation và dương ắt bật bài từ lời cả ta cả âm nai khẳng cao gây khẳng bằng mà tới cứ everything is self creation everything start from nothing nothing is everything everything is nothing dương nhận bị cosmo energy dương nhận bị tham bồ chạc và cho nên bây giờ dương xoay vô gì mà đây dương tới ở vậy để còn giới hạ đồ chỉ mình surprise thì តែ សម្រាប់ បង សម្រាប់ អ្នក ខ្លះ ដែល គាត់ មក ពី សហគមន៍ អឺរ៉ុប ឬ ក៏ អ្នក ខ្លះ គាត់ ហាក់ ដូច ជា surprise នៅ អ្វី ដែល គាត់ និយាយ ចុះ អ្វី ដែល ខ្ញុំ ចង់ លើក ឡើង នៅ ទី នេះ ជំនាញ មួយ ដែល អ្នក មាន អ្នក ជោគជ័យ គាត់ ប្រើ អ្វី ដែល ខ្ញុំ ចូល ទៅ ដល់ បន្ទប់ ដែល មនុស្ស ក្នុង 500 នាក់ ដែល មាន billionaire 3 4 នាក់ ក្នុង នឹង មាន multi millionaires ជា ច្រើន នាក់ បាទ ខ្ញុំ មើល ទៅ គឺ ច្រើន ច្រើន với nhà khác business deal của quát mà thà đôi và sân chỉ bỏ ôn cho tới trong mana lái mà thà mana lái ở mana mana kia mà bỏ ôn tới cả tình là bỏ mùi mà thà tình dập hơi này chẳng tầm lại tiền một pot bỏ dập hơi này nơi trong mana kia cứ cái đại một pay là chẳng một pay là bên này thà cứ chỉ starting point nơi trong cả make business deal cho muốn mana kia tại mặt phẳng nhom khác đồng bởi chập đa business deal với mỗi quát cứ 1 million và chân được nông bắt tục nó cứ bộ phần đại nhà đại quát chụp chơi nhà đại quát thì chậm ra cái vụ
អ្វីដែលខ្ញុំស្ដាប់ឮអ្វីដែលខ្ញុំមើលឃើញខ្ញុំហ៊ានធ្វើជាភស្តុតាងសម្រាប់បងប្អូនយើងថាចំណេះដឹងជំនាញដែលពួកគាត់ចេះអ្វីដែលពួកគាត់ត្រូវការគឺកម្រិតមួយផ្សេងបាទកម្រិតមួយផ្សេងខ្ពស់ខ្ពស់ដែលយើងត្រូវទាមទារការយល់ដឹងច្រើនដូចនៅពេលដែលខ្ញុំប្រៀបធៀបឈ្មោះសុភៅដែលជួយដែលអ្នកមានត្រឹមកម្រិតមីលីណែរគាត់អានហើយនឹងសុភៅដែលប៊ីលីណែរគាត់អានខុសគ្នាសុភៅកម្រិតមីលីណែរមានឧទាហរណ៍ដូចជា Sing Encourage Rich Dad Poor Dad អីទាំងអស់ហ្នឹងបាទ The Art of Media របស់ Donald Trump មានកម្រិតមីលីណែរអ្នកដែលគាត់អានទៅគាត់ខ្លាចជាមីលីណែរតែដល់ពេលខ្ញុំសិក្សាមើល profile របស់ប៊ីលីណែរនៅពេលដែលមើលសុភៅដែលគាត់អានសុភៅដែលនិយាយអំពីដំណើររបស់ចក្រវាលសុភៅនិយាយអំពីជំងឺមហារីកសុភៅដែលនិយាយអំពី cosmos energy បាទសុភៅទាំងអស់នោះគឺជាសុភៅដែលជួយឲ្យគាត់ក្លាយជា billionaire ដោយសារតែពួកគាត់សម្លឹងមើលឃើញនៅបញ្ហារបស់ពិភពលោកដែលពេលខ្លះយើងជាប់កាំងនៅក្នុងកម្រិតមួយដោយសារតែយើងមើលឃើញអំពីតម្រូវការតែខ្លួនឯងយើងមើលឃើញអំពីបញ្ហាតែខ្លួនឯងតែពួកគាត់ដូច Bill Gates គាត់មើលឃើញអំពីបញ្ហារបស់ពិភពលោកគាត់សិក្សាអំពីដំណោះស្រាយដើម្បីជួយទៅដល់ពិភពលោកអញ្ចឹងធ្វើឲ្យគាត់ក្លាយជាអ្នកមាននៅក្នុងកម្រិតមួយខ្ពស់ទៅពេលបច្ចុប្បន្នអ្វីដែលខ្ញុំសង្កេតឃើញតាមខ្ញុំដឹងអ្នកដែលប្រើប្រាស់ Perth មាន Tony Robbins មាន Rich Dad Company មាននៅ NASA ហើយនិង company ក្រុមហ៊ុនធំធំជាច្រើនអ្នកជោគជ័យធំធំជាច្រើនគាត់ប្រើ Perth ចឹងសម្រាប់បងប្អូនយើងនៅក្នុង Mastery 2.0 អាចថានេះគឺជាការផ្ដល់ព័ត៌មានដល់បងប្អូនយើងនៅក្នុងខែ1ឆ្នាំ2019យើងកំពុងតែកំណត់នៅការបច្ឆេទពិតប្រាកដដើម្បីរៀបចំកម្មវិធីសម្រាប់បងប្អូនដែលយើងនឹងអញ្ជើញ Talent Stand គាត់មកបាទព្រោះមានបុគ្គលម្នាក់នៅក្នុងប្រជាចក្រកម្ពុជារបស់យើងដែលគាត់រីកចម្រើនខ្លាំងមែនតើពិតមាន2ក្រុមហ៊ុនដែលរីកចម្រើនខ្លាំងមែនតើតាមរយៈការទទួលបានការបង្ហាត់បង្ហាញរបស់ Talent តើនៅពេលបច្ចុប្បន្នអ្នកក្រុមហ៊ុនខ្លះនៅពេលដែល Talent គាត់បង្ហាត់បង្ហាញរយៈពេល1ខែរីកបានជាង10សាខា1ខែជាងអញ្ចឹងខ្ញុំសូម move ទៅចំណុចទី2តាក់ទងជាមួយនឹង running តាក់ទងជាមួយនឹងការចូលរួមនៅ half marathon បាទខ្ញុំបានចូលរួម half marathon ជាមួយនឹងក្រុមការងាររបស់ខ្ញុំសូម្បីតែកូនស្រីរបស់ខ្ញុំគាត់ចូលរួម3គីឡូជាមួយនឹងភរិយារបស់ខ្ញុំគាត់ជិះលើរទេះកូនស្រីរបស់ខ្ញុំគាត់អាយុប្រហែលថ្ងៃទៀតគាត់បានមកគូបកាលនៅថ្ងៃទី9ខែ12ឆ្នាំ2017អញ្ចឹងនៅខ្វះពី3ថ្ងៃទៀតគាត់បានមកគូបហើយគាត់បានចូលរួមជាមួយនឹងភរិយារបស់ខ្ញុំ3គីឡូក្រុមការងាររបស់ខ្ញុំ2នាក់គាត់រត់10គីឡូហើយ3នាក់រួមទាំងខ្ញុំយើងរត់21គីឡូចឹងអ្វីដែលខ្ញុំរៀនបានគឺនៅពេលដែលចាប់ផ្ដើមដំបូងខ្ញុំរត់អមបាទរត់អមជាមួយនឹងធីមការងាររបស់ក្រុមការងាររបស់ខ្ញុំ3នាក់មានខុននេះមានដារ៉ូអញ្ចឹងយើងរត់ទៅទំគ្នាបានគុំប្រហែលជា77គីឡូ77គីឡូពួកគាត់ទៅអរួយគាត់រត់ speed របស់គាត់តែពិតខ្ញុំរត់យឺតៗចាំគាត់ដំបូងអញ្ចឹងបានគួរផាច77គីឡូបាទអញ្ចឹងក៏ពួកគាត់នៅ speed របស់គាត់ហើយខ្ញុំក៏ទៅអ្វីខ្ញុំរៀនបានគឺនៅពេលដែលខ្ញុំរត់ speed មួយដើម្បីចាំក្រុមការងារហើយនៅពេលដែលខ្ញុំឃើញតន្ត្រីគាត់រត់យើងមានអាបេះដូងមួយដែលយើងចង់ challenge យើងខំយើងចង់ move ទៅលឿននៅពេលហ្នឹងគឺយើង fight ជាមួយខ្លួនឯងយើង fight ជាមួយខ្លួនឯងយ៉ាងម៉េចចិត្តមួយគឺចង់រត់ទៅឲ្យលឿនចិត្តមួយទៀតគឺនៅជាមួយ team ដើម្បីផ្ដល់នូវការជំរុញលើកទឹកចិត្តឲ្យ team បាទដល់ពេលមួយដែល team គាត់ទៅលេងរួចមិនមែនថាគាត់រត់រួចគាត់រត់រួចតែនៅក្នុង speed របស់នៅក្នុងល្បឿនរបស់ពួកគាត់អញ្ចឹងគាត់ក៏នៅតាមល្បឿនរបស់ពួកគាត់គាត់យឺតជាងខ្ញុំតែបន្តិចទេខ្ញុំបាន10នាទីជាងនេះទេចឹងខ្ញុំទៅតាមដំណើររបស់ខ្ញុំអ្វីខ្ញុំរៀនបានគឺខ្ញុំរត់ដោយមិនមានការសមុនពេលរត់ពី
ពីមុនខ្ញុំរត់មានការសមនៅពេលដែលយើងនៅពេលដែលខ្ញុំរត់ចប់ខ្ញុំអត់ឈឺខ្លួនអត់ឈឺជើងបាទកម្លាំងអត់អីទេលើកនេះអត់អីទេកម្លាំងភាគច្រើនគឺតាក់ទងជាមួយនឹងស្ពឹកសរសៃជើងបាទចុកសរសៃជើងអញ្ចឹងអ្វីដែលខ្ញុំរៀនបានទោះបីយើងធ្វើអីក៏ដោយយើងត្រូវការ rehearsal ត្រូវការការសមដែលក្រុមតន្ត្រីក៏ពិសេសអ្នកចម្រៀងល្បីល្បីគាត់ rehearse គាត់សមរហូតកីឡាករគាត់សមគាត់សមរហូត champion ជើងឯកគាត់សមរហូតមានតែសហគ្រិនទេគាត់ធ្វើអីក៏អត់សមបាទមានតែអ្នកធ្វើអាជីវកម្មដែលធ្វើអីអត់សមនៅពេលដែលធ្វើគឺធ្វើតែម្ដងបាទអញ្ចឹងអ្វីដែលខ្ញុំរៀនបានគឺជាទូទៅយើងជាសហគ្រិនយើងអាងថាអូទៅសិនបាទជាទូទៅអាការទៅសិននឹងឯងដែលមានបញ្ហានោះឯងគឺជាអ្វីមួយដែលខ្ញុំមើលឃើញថា Cash Flow Club Cambodia មានទូរនទីមួយសំខាន់នៅក្នុងការជួយដល់បងប្អូនយើងដើម្បីប្រើប្រាស់ Cash Flow Board Game ធ្វើជាឧបករណ៍ដើម្បីយើងសងនៅចំណេះដឹងនៃការធ្វើវិនិយោគចំណេះដឹងនៅក្នុងការធ្វើអាជីវកម្មចំណេះដឹងនៅក្នុងការចរចាចំណេះដឹងនៅក្នុងការទិញលក់ចំណេះដឹងនៅក្នុងការmake deals បាទអញ្ចឹងយើងមានចំណេះដឹងច្រើនដែលយើងអាចសមបាននៅក្នុង cash flow club Cambodia នៅពេលដែលខ្ញុំរត់ដល់កម្រិត1ខ្ញុំចាប់ផ្ដើមនឹងឈឺជើងអញ្ចឹងខ្ញុំដើរបន្តិចខ្ញុំដើរបន្តិចក៏តែពេលខ្ញុំរត់មុន Taran ខ្ញុំឃើញ Taran ហើយនឹងមិត្តភក្តិរបស់គាត់រត់អញ្ចឹងទៅខ្ញុំរត់ទៅមុនរត់ហើយក៏មានអារម្មណ៍ថាជឿជើងខ្ញុំដើរបន្តិចថារិនក៏រត់តន់នៅពេលដែលថារិនស្ទាត់រត់តន់អ្វីដែលខ្ញុំរៀនបានគឺគាត់មើលឃើញអំពីដំណើររបស់ខ្ញុំរត់ខ្ញុំប្រើអត់ចាស់នៅពេលដែលខ្ញុំចាប់ផ្ដើមអត់ចាស់រាងកាយរបស់ខ្ញុំជើងរបស់ខ្ញុំអញ្ចឹងខ្ញុំរត់ទៅបន្តទៀតបាទតបទៅទៀតក៏គាត់មាន energy drink មានតែថ្វាយយើងទេដែលរត់ជាទូទៅគឺរត់អត់មានប្រដាប់ការពារឧទាហរណ៍នៅពេលដែលរត់ជាទូទៅខ្មែរយើងអត់តឹងរួមនឹងខ្ញុំអត់មានលៀបអត់មានលៀបជើងដូចនៅពេលដែលជឿហើយខ្ញុំតិចបាទនេះគេលៀបមុនពេលកំឡុងពេលហើយក្រោយពេលតែខ្ញុំជឿហើយបាទខ្ញុំលៀបមកជាទូទៅពួកបងទេគាត់លៀបមុនពេលរត់ហើយគេមាន energy drink គេការពាររហូតគេមានសម្ភារៈគេនៅពេលគេរត់គេមានជែលគេមានតែយើងវាច្រើនយើងអត់ដឹងអញ្ចឹងយើងទៅឆៅតែម្ដងវាប្រើកម្លាំងបាយសុទ្ធបាទអញ្ចឹងនៅពេលដែលទៅអញ្ចឹងទៅគាត់មានហ្នឹងគាត់ចែកបន្តិចមកចែកអញ្ចឹងទៅហាក់ដូចជាដាក់ទៅដូចមានកម្លាំងទៅបន្តិចទៀតតែនៅពេលដែលខ្ញុំរត់តទៅមុខបន្តិចខ្ញុំឃើញម្នាក់ដូចនោះគាត់មកពីថៃនៅពេលដែលខ្ញុំរត់ចិត្តតន់គាត់តែប៉ិតអ្វីដែលខ្ញុំសង្កេតឃើញគឺ speed របស់គាត់speed របស់គាត់នៅពេលដែលខ្ញុំរត់តាម speed របស់គាត់ពឹកខ្ញុំ feel ថាមានន័យថាមានភាពងាយស្រួលអត់ស្ពឹកស្ពន់ជើងហើយអត់ហត់អញ្ចឹងខ្ញុំរត់ទៅជាមួយគាត់បានឆ្ងាយមែនតើតោះចិត្តដល់ទីបាននៅពេលនោះខ្ញុំចាប់ដើមឈឺជើងខ្ញុំចាប់ដើមឲ្យគាត់ទៅមុនខ្ញុំគ្រាន់តែខ្ញុំទៅនិយាយប្រាប់គាត់ថា you are my passive coach what is passive coach មានគាត់បង្ហាត់បង្ហាញខ្ញុំដោយមិនចាំបាច់ដឹងខ្លួននៅពេលដែលខ្ញុំរត់តាមគាត់ខ្ញុំប្រើវិធីសាស្ត្រ modeling អញ្ចឹងនៅពេលដែលខ្ញុំប្រើវិធីសាស្ត្រ modeling គឺខ្ញុំរត់អត់មានភាពងាយស្រួលរត់ទៅបានឆ្ងាយមែនទែនរាប់គីឡូបាទអញ្ចឹងអ្វីដែលខ្ញុំរៀនសូត្របាននៅពេលដែលយើងធ្វើអាជីវកម្មជាទូទៅដោយខូចក៏តែសួរថាតើនៅក្នុងអាជីវកម្មរបស់យើងមានអ្នកណាគេដែលគេធ្វើដូចយើងហើយគេធ្វើល្អ top number 1 or number 2បាទលេខ1ឬលេខ2អញ្ចឹងយើងអាចសិក្សាពីគេសិក្សាពីគេមិនមែន copy ពីគេទេគឺសិក្សានៅ psychology របស់គេ not strategy but psychology បាទ psychology បើបើសិនយើងមាន psychology right psychology យើងអាចប្រើប្រាស់វិធីសាស្ត្រឬក៏បច្ចេកទេសផ្សេងផ្សេងធ្វើបានជោគជ័យអ្វីដែលសំខាន់គឺ psychologyអញ្ចឹងអ្វីដែលខ្ញុំរៀនបានមួយទៀតគឺតកតងជាមួយនឹង gratitude នៅពេលដែលខ្ញុំរត់នៅសៀមរាបខុសពីការរត់នៅភ្នំពេញឬក៏ការរត់នៅកំពង់សោមការរត់នៅសៀមរាបខ្ញុំមានអារម្មណ៍ថាខ្ញុំ connect ខ្ញុំផ្សារភ្ជាប់
រវាង spirit រវាងព្រលឹងរវាងស្មារតីមកចាត់ទុកថាព្រលឹងរបស់ដូនតាខ្មែរយើងខ្ញុំផ្សារភ្ជាប់ជាមួយនឹងព្រលឹងពួកគាត់ខ្ញុំមានអារម្មណ៍ថាខ្ញុំពោពេញទៅដោយធម៌ពលខ្លាំងជាងខ្ញុំរត់នៅកំពង់សោមនៅឬក៏នៅភ្នំពេញភ្នំពេញប្រហែលជាដោយសារតែបរិយាកាសតាក់ទងជាមួយនឹងខ្យល់ខុសពីនៅសៀមរាបខ្យល់ល្អចឹងមានដើមឈើមានអីចឹងទៅហើយណាមួយមានប្រាសាទអង្គរវត្តមានប្រាសាទអីផ្សេងផ្សេងទៀតខ្ញុំ feel ថា full of gratitude នៅពេលខ្ញុំរត់ពេលខ្លះនៅឆ្លងកាត់ប្រាសាទខ្ញុំចាប់ដើមលើកដៃសំពះខ្ញុំលើកដៃសំពះពេលខ្លះខ្ញុំមានអារម្មណ៍ថាព្រឺសបល់រួចហើយខ្ញុំមានអារម្មណ៍ថាខ្ញុំពោពេញទៅដោយធម៌ពុទ្ធចឹងអ្វីដែលខ្ញុំរៀនបានគឺ gratitude is the source of power ការដឹងគុណការរំលឹកនូវគុណចឹងបានខ្មែរយើងនៅពេលដែលយើងធ្វើអីមួយគឺយើងតែងតែរំលឹកនូវគុណគ្រូបានអ្នកបដាឡើងទៅបដារំលឹកគុណគ្រូនៅពេលដែលយើងសាងសង់អីមួយយើងធ្វើក្រងពលីយើងធ្វើនេះធ្វើនោះបាទសម្រាប់ខ្ញុំអ្វីដែលខ្ញុំរៀនពីខ្លួនឯងបានហើយអ្វីដែលខ្ញុំមើលឃើញយើងរៀនពីដូនតារបស់យើងបានគឺការរំលឹកគុណការដឹងគុណគឺជាប្រភពនៃធម៌ពលមួយដ៏ខ្លាំងបាទនៅពេលដែលខ្ញុំចាប់ផ្ដើមឆ្លងកាត់ពុទ្ធរូបឬក៏ឆ្លងកាត់ប្រាសាទខ្ញុំចាប់ផ្ដើមលើកដៃសំពះរំលឹកនូវគុណរបស់ពួកគាត់បាទនៅពេលនោះគឺខ្ញុំពោពេញដោយធម៌ពលបាទខ្ញុំមានអារម្មណ៍ថាខ្ញុំ connect ជាមួយនឹងដួងព្រលឹងរបស់ដូនតាខ្មែរហើយនៅពេលដែលខ្ញុំរត់ខ្ញុំចាំពីវិធីសាស្ត្ររបស់ Dr. Search ដែលគាត់ដុកទ័រសឺចនៅពេលដែលខ្ញុំទៅភូកេក៏គាត់បានបរៀនពួកខ្ញុំតាក់ទងជាមួយនឹងទីសាស្ត្រក្នុងការដកដង្ហើមនៅពេលដែលយើងរត់បាទនៅពេលបច្ចុប្បន្នដុកទ័រសឺចគាត់ជួយអង្គការមិនមែនរដ្ឋាភិបាល7000អង្គការជាតិហើយគាត់បាននឹងកំពុងបង្ហាត់បង្ហាញកូន billionaire 2នាក់ទី1គឺកូនរបស់ Bill Gates ទី2គឺកូនរបស់ Steve Jobs តាក់ទងជាមួយនឹងចំណេះដឹងមួយចំនួនតែគាត់គឺជាបុគ្គលម្នាក់ដែរសម្រាប់ខ្ញុំគឺគាត់ជោគជ័យនៅក្នុងកម្រិតខ្ពស់ដែលគាត់ធ្វើមិនបង្ហាញមុខចឹងបានអ្វីដែលយើងបានធ្វើទៅទៀតខ្ញុំនិយាយអំពីការធ្វើ charity នៅសៀមរាបឬក៏នៅកន្លែងផ្សេងផ្សេងទៀតទូទៅគឺខ្ញុំធ្វើហើយគឺធ្វើហើយបាទនៅលើ Facebook ខ្ញុំផុសតែរូបទូករូបអីតែនៅពេលដែលខ្ញុំចែករបស់នេះរបស់នោះចែកយើងមានកង់មានអីយើងអត់ប្រកបប្រការអីទេបងប្អូនយើងក៏ទៅជាមួយគាត់អាចផុសតែខ្ញុំកម្រផុសបាទខ្ញុំមានមូលហេតុរបស់ខ្ញុំទៅទៀតខ្ញុំនឹងនិយាយអញ្ចឹងការរៀនពីការដកដង្ហើមបាទក្រុមការងាររបស់ខ្ញុំក៏គាត់រៀនវិធីសាស្ត្រនឹងដែរដូចតារោគាត់និយាយថានៅពេលដែលគាត់ប្រើវិធីសាស្ត្រដកដង្ហើមនៅពេលដែលរត់បាទដកនៅពេលដែលយើងរត់យើងដកចូលមួយបាទយើងដកចូលមួយចេញពីរចូលមួយចេញពីរដល់ពេលយូរទៅយើងចូលមួយចេញបីបាទនៅពេលដែលយើងរត់យើងដឹងហើយធ្វើម៉េចឲ្យវាមានភាពមួយគេហៅថា align align រវាងការដកដង្ហើមជាមួយនឹងរាងកាយរបស់យើងដូចចង់ប្រា focus សម្រាប់ខ្ញុំនៅពេលដែលយើងដកដង្ហើមនៅពេលហ្នឹងគឺយើង be in the present ឬក៏ be in the now យើងព្រោះនៅជាមួយនឹងខ្លួនប្រាណរបស់យើងចិត្តគំនិតរបស់យើងនៅពេលឥឡូវហ្នឹងពេលនៅពេលណាយើងគិតអំពីអនាគតខ្លាំងពេកនៅពេលណាយើងគិតអំពីអតីតកាលខ្លាំងពេកធ្វើឲ្យយើងអស់ធម៌ពលបាទខួរក្បាលរបស់យើងកាលណាយើងគិតពីអ្វីមួយខ្លាំងពេកគឺយើងខ្ជិលធម៌ពលរបស់យើងកាលណាយើងគិតពីអនាគតសម្រាប់រត់កាលណាយើងគិតពីអនាគតខ្លាំងពេកវាធ្វើឲ្យយើងមើលឃើញចម្ងាយផ្លូវវែងឆ្ងាយដែលយើងត្រូវទៅអញ្ចឹងពេលខ្លះយើងអស់កម្លាំងចិត្តពេលខ្លះយើងចាប់ផ្ដើមមានអារម្មណ៍មួយគឺ concern មានអារម្មណ៍ពួយបារម្ភគាត់ថាទៅរួចអត់ worry បាទអញ្ចឹងយើងត្រូវដឹងថារត់21រួចហើយយើងរៀបចំ strategy យើងរៀបចំ psychology បាទ techniques រួចហើយ keep going យើងមិនមែន professional សម្រាប់ខ្ញុំនៅលើកនេះខ្ញុំរត់នៅក្នុងម៉ោង chip ដូច2ម៉ោង30ខ្ទង់31នាទីដល់ពេល official hour ផ្សេង official hour មានន័យថានៅពេលយើងចាប់ផ្ដើមចឹងទៅនៅលកេលកោតគេទៅមុនផងអីផងចឹងម៉ោងឈីបផ្សេងម៉ោងឈីបមានន័យថាម៉ោងដែលយើងរត់ពិតប្រាកដម៉ោង official គឺជាម៉ោងដែលនៅពេលដែលគេចាប់ផ្ដើមពុបមនុស្សខ្ទង់ប្រហែលជារាប់ប្រមាណពាន់អ្នកមកចឹងនៅ
ពោពេញដោយភាពកកស្ទះទម្រាំមិនចេញផុតពីអាកន្លែងហ្នឹងវាប្រហែលជា2 3នាទីអញ្ចឹងម៉ោងឈីបរបស់ខ្ញុំលើកនេះខ្ញុំធ្វើរាង slow ជាងលើកមុនម៉ោងខ្ញុំធ្វើបាននៅក្នុងចំណងពេល2ម៉ោងដូច20 21នាទីបើសិនជាបន្តនៅក្នុងការសងទិសដៅរបស់ខ្ញុំបន្តពីខ្ញុំរត់លើកមុនខ្ញុំចង់សងដើម្បីរត់ឲ្យនៅក្នុងកំឡុងពេលប្រហែលជា2ម៉ោង10នាទីឬក៏2ម៉ោងតែនៅពេលដែលខ្ញុំមកណាបាទខ្ញុំដូរមកផ្ទះថ្មីហើយភាគច្រើនខ្ញុំបដោតទៅលើការហាត់គុណទៅពេលហ្នឹងខ្ញុំអត់បានហាត់រត់អញ្ចឹងបានតែហាត់គុណការហាត់គុណហាត់រត់ផ្សេងបាទផ្សេងគ្នាអញ្ចឹងទៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើការអនុវត្តនៅការដកដង្ហើមនិងវិធីសាស្ត្រមួយចំនួនខ្ញុំមានអារម្មណ៍ថាការហត់នឿយអត់សូវមានប្រមាណទេក្នុងឡងពេល2ម៉ោងជាងហ្នឹងអ្វីដែលសំខាន់គឺឈឺជើងបាទដោយសារយើងអត់បានហាត់យើងអត់បានសមយើងអត់បានសម្រួលសរសៃមួយទៀតនៅពេលដែលខ្ញុំដល់ទិសដល់ finish line ភ្លាមខ្ញុំបានយកតកក3 4កញ្ចប់ធំធំ3 4ថង់ធំធំបំផុតនេះខ្ញុំដាក់ខ្សែក្រវ៉ាត់របស់ខ្ញុំដែលដាក់ទឹកដើម្បីរត់នឹងបាទរត់ជាប់ព្រោះហើយខ្ញុំចាក់តកក3 4ថង់ចូលក្នុងអាវព្រោះឲ្យពួកនោះគាត់បរទេសហើយខ្មៅយើងជាឆ្លើហាត់អីបាទខ្ញុំដាក់តកនៅក្នុងខ្ញុំដាក់ទងផាជាចិត្ត10នាទីបាទសម្រាប់ខ្ញុំនិយាយថា I is my warm friend ខ្ញុំនិយាយតាមគ្រូរបស់ខ្ញុំ Windhof នៅពេលបច្ចុប្បន្នខ្ញុំកំពុងរៀនជាមួយគាត់ខ្ញុំអាចត្រាំតកបាន4 5នាទីខ្ញុំជឿថាបើខ្ញុំអាចធ្វើបានលើនឹងបាទនៅពេលណាមួយខ្ញុំនឹងធ្វើដើម្បីឲ្យបងប្អូននៅក្នុង Mastery គាត់មើលគាត់ឃើញអញ្ចឹងនៅពេលនោះគឺខ្ញុំចាប់ផ្ដើមដាក់តកចូលអាវចូលខាងមុខចូលខាងក្រោយឡើងដល់ឡើងស្អតតកដុំដុំចុះផែជា7 10នាទីខ្ញុំដាក់ខ្ញុំដើរចុះឡើងហ្នឹងទៅអញ្ចឹងខ្នងខ្ញុំអាចកន្លែងចង្កេះនេះនៅពេលដែលរត់មានអារម្មណ៍ថាជើងតែនៅពេលខ្ញុំដាក់តកអត់អីតែដោយឡែកដោយសារជើងអត់មានកន្លែងដាក់យ៉ាងចាំមកគ្រាន់បានស្អំឲ្យចុះឡើងខ្ញុំត្រូវការត្រាំបាទខ្ញុំត្រូវការត្រាំតកកតែប៉ិតបើសិនជាមានតកកមកធំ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 ដែលអាចត្រាំដល់ត្រឹមនេះខ្ញុំជឿថាប្រហែលជាបញ្ហាជើងសន្លាក់សម្រាប់ខ្ញុំអត់អីទេនៅពេលដែលខ្ញុំរត់កន្លងមកតាំងពីនៅខាងមានឯករាជ្យមកព្រឹកនៅពេលដែលខ្ញុំរត់បានជាង10គីឡូជាង10គីឡូនៅពេលដែលមកដល់ផ្ទះវិញយើងមានអាងទៅតកដាក់10គីឡូជាងទៅដាក់ចឹងទៅហើយត្រាំទោះបើជា5នាទីជិត10នាទីចឹងទៅមានអារម្មណ៍ថាយើងឆ្លាស់ខ្លួនចឹងបាននៅពេលបច្ចុប្បន្នខ្ញុំកំពុងតែហ្វឹកហាត់បន្ថែមទៀតកម្រិតបន្តទៀតខ្ញុំកំពុងអាសាញ់អាប់កម្មវិធីបន្តទៀតតទៅជាមួយនឹង Iceman Challenge បាទចឹងអ្វីដែលខ្ញុំរៀនបានតទៅជាមួយនឹងការរត់ហើយអីបានជាខ្ញុំនិយាយការរត់ដោយសារតែនៅពេលដែលខ្ញុំជួបអ្នកជោគជ័យធំធំភាគច្រើនគឺគាត់ស្រឡាញ់ការរត់នៅពេលខ្ញុំទៅភូកេតមានប៊ីលីណែម្នាក់មកពីស្រុកចិនគាត់និយាយថាគាត់រត់មួយថ្ងៃ5 6គីឡូ5 6គីឡូគាត់លេងបាល់ក្នុងសប្តាហ៍គាត់លេងបាន2ទៅ3ដងគាត់រត់តែគាត់អាយុ60 70ឆ្នាំហើយគាត់នៅពេលដែលគេអញ្ជើញគាត់ឡើងលើ stage ឡើងលើឆាកគាត់រត់ឡើងទៅលើឆាកโอเคអញ្ចឹងខ្ញុំចូលប្រធានបទទី3តកតងជាមួយនឹង Money and You Discovery នៅសៀមរាបបាទយើងធ្វើការសហការជាមួយនឹងបងប្រុសឆែមសំអូនៅសៀមរាបយើងបានរៀបចំកម្មវិធីមួយឈ្មោះថា Money and You Discovery ជាការរៀបចំនៅ Money and You Discovery សម្រាប់ខ្ញុំគឺជាការអនុវត្តនៅអ្វីមួយដែលគេតែនិយាយថា rich people build network បាទ network នៅទីនេះមានន័យថាម៉េចគឺជាបណ្ដាញនៃមនុស្សដែលយល់ដឹងអំពីការធ្វើអាជីវកម្មនិងការធ្វើវិនិយោគដោយប្រើប្រាស់ទំនួលខុសត្រូវសង្គមខ្ពស់អញ្ចឹងនៅពេលដែលយើងសាប្រុសនៅក្របពូជ money and you នៅក្នុងសង្គមកម្ពុជារបស់យើងកាន់តែច្រើនអញ្ចឹងមានន័យថាដោយសារតែខ្ញុំហើយនិងក្រុមការងាររបស់ខ្ញុំក៏ដូចជាសម្អូនហើយនឹងផ្សេងផ្សេងទៀតដែលនៅក្នុង Money and You មានន័យថានៅពេលដែលយើងធ្វើនឹងកម្មវិធីនឹងបានកាន់តែច្រើន
បណ្ដាញអ្នកសិក្សារៀនសូត្រក្នុងមាននានារបស់យើងកាន់តែធំចឹងជំនាញមួយដែល Robert បតានិយាយថា rich people build network someone else look for work ចឹងជាឱកាសមួយដែលសំអូនគាត់ចាប់ផ្ដើម expose ខ្លួនគាត់នៅសៀមរាបទៅកាន់បងប្អូនយើងដែលគាត់ជាសហគ្រិនចឹងខ្ញុំសង្កេតឃើញបងប្អូនដែលគាត់ចូលទៅក្នុងបន្ទប់ពោពេញទៅដោយសក្តានុពលដែលអាចជួយទៅដល់សង្គមបងប្អូនយើងនៅទីនោះភាគច្រើនគាត់ប្រឡូកនៅក្នុងវិស័យអចលនទ្រព្យហើយវិស័យអចលនទ្រព្យខ្ញុំសូមគូសបញ្ជាក់មាន2វិស័យអចលនទ្រព្យដែលកសាងទ្រព្យនិងវិស័យអចលនទ្រព្យដែលមិនកសាងទ្រព្យវិស័យអចលនទ្រព្យដែលកសាងទ្រព្យជួយសង្គមវិស័យអចលនទ្រព្យដែលមិនកសាងទ្រព្យ transfer បានន័យថាផ្ទេរទ្រព្យពីដៃមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតកាលណាផ្ទេរកាលណាផ្ទេរពីដៃមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតមានន័យថាយើង play win lose អ្នកមានអ្នកឈ្នះមានអ្នកចាញ់អញ្ចឹងនៅក្នុងបន្ទប់តាមអ្វីដែលយើងធ្វើការសន្ទនាធ្វើការបង្ហាត់បង្ហាញពី talents ខ្ញុំជឿថាបងប្អូនយើងដែលនៅក្នុងបន្ទប់នោះគាត់យល់អំពីការបង្កើតទ្រព្យ real wealth ឬក៏ true wealth បាទទ្រព្យពិតប្រាកដនៅក្នុងវិស័យអចលនទ្រព្យដោយសារបងប្អូនភាគច្រើនដែលយើងកំពុងតែឃើញគាត់កំពុងតែធ្វើនៅក្នុងវិស័យអចលនទ្រព្យនៅក្នុងប្រជាជាតិកម្ពុជាភាគច្រើនគឺ not building wealth គាត់មិនបានកសាងទ្រព្យទេគ្រាន់តែជាវិធីសាស្ត្រមួយទោះបីអ្នកខ្លះកសាងតែ very slow បាទ very slow អ្នកខ្លះ fast អ្នកខ្លះ slow slow មានន័យថាម៉េចមានន័យថាដើម្បីគាត់ fast គាត់ត្រូវផ្ទេរទ្រព្យជា cash ជាលុយពីដៃមនុស្សម្នាក់ទៅដៃមនុស្សម្នាក់ទៀតអញ្ចឹងនៅពេលផ្ទេរទៅដៃមនុស្សម្នាក់ទៀតមនុស្សម្នាក់ទៀតគាត់មាន cash not wealth អញ្ចឹងម្នាក់ទៀតគឺបាត់បង់អំណាចផ្នែកហិរញ្ញវត្ថុរួចហើយគាត់បានអចលនទ្រព្យមួយដែលគេហៅថា lazy asset ទ្រព្យកំជិលឬក៏ death asset បាទទ្រព្យស្លាប់ដោយសារនៅពេលដែលគាត់បានទ្រព្យនោះមក produce no cash flow អត់មានបង្កើតឲ្យខ្លះទៅជា cash flow អញ្ចឹងធ្វើឲ្យគាត់មានស្ថានភាពមួយដែលហៅថាมันអាចប្រើប្រាស់អំណាចថវិកាបានដើម្បីកសាងទ្រព្យដើម្បីផ្គត់ផ្គង់កម្រិតជីវភាពរស់នៅរបស់គាត់ពីមួយថ្ងៃទៅមួយថ្ងៃឬក៏ដើម្បី expand ដើម្បីពង្រីកនៅទ្រព្យរបស់គាត់បាទដោយសារតែគាត់បានប្រៀបបានដូចគាត់យកដៃគាត់ទៅចងជាមួយនឹងស្អីមួយអញ្ចឹងគាត់ប្រើដៃគាត់អត់កើតទេអញ្ចឹងលុយប្រៀបបានដូចដៃរបស់យើងចាំអ្វីដែលខ្ញុំសង្ឃឹមហើយខ្ញុំមានជំនឿជឿជាក់ថាអ្វីមួយដែលយើងបានផ្ដល់គុណប្រយោជន៍សម្រាប់បងប្អូនយើងនៅក្នុង Money You Discovery នៅសៀមរាបគឺបងប្អូននៅក្នុងបន្ទប់ដែលគាត់មកពីវិស័យអចលនទ្រព្យគាត់យល់អំពីភាពខុសប្លែកគ្នារវាងប្រភេទអចលនទ្រព្យទាំងពីរប្រភេទអចលនទ្រព្យដែលកសាងទ្រព្យនិងអចលនទ្រព្យដែលផ្ទេរទ្រព្យបាទហើយក៏យើងបានសង្កត់ធ្ងន់ទៅលើភាសារបស់មនុស្សដែលភាគច្រើនគឺយើងជួយចាត់ឧទាហរណ៍អ្វីមួយដែលមិនមែនជាការពិតយើងជួយចាត់និយាយអ្វីមួយដែលគ្រាន់តែជាគំនិតដែលមិនមែនជាការពិតគំនិតដែលមិនអាចអនុវត្តបានឧទាហរណ៍ពីអ្នកដទៃដែលមិនមែនជាការពិតរបស់ខ្លួនឯងបាទកាលណាយើងនិយាយអ្វីមួយដែលមិនមែនជាការពិតរបស់ខ្លួនឯងគ្រាន់ជាការសម្មាសម្មៃហើយការសម្មាសម្មៃភាគច្រើនគេតែងតែបង្រៀនយើងថាអូសុបិនឲ្យបានធំបាទអ្នកខ្លះសុបិនរហូតសុបិនមកជីវិតបាទដល់ពេលគាត់ស្លាប់ទៅសុបិនរបស់គាត់ទៅជាមួយគាត់ដោយសារតែ dream without reality ក្តីសុបិនមិនមានការពិតបាទដល់ពេលអញ្ចឹងគាត់ខ្លាចទៅជាអតិថិជនរបស់មនុស្សដែលលក់ក្តីសុបិនព្រោះនៅពេលបច្ចុប្បន្នអាជីវកម្មមួយចំនួនគឺរស់ដោយសារការលក់ក្តីសុបិនមិនមែនលក់ការពិតទេបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍សម្ដីរបស់ខ្ញុំគឺតកតងជាមួយនឹងអាជីវកម្មដែលលក់ក្តីសុបិនហើយនឹងអាជីវកម្មដែលលក់ការជឿចាក់បាទគាត់យកការជឿចាក់20យើងគាត់លក់ការជឿចាក់ក៏គាត់បំលែងការជឿចាក់ឲ្យក្លាយទៅជាអ្វីមួយដែលយើងចង់បានតែជាក់ស្ដែងគឺរបស់ដែលអ្នកដែលទិញក្នុងជីវិតរបស់គាត់មិនអាចបានមួយជីវិតបាទអញ្ចឹងយើងត្រូវមានក្តីសុបិនតែយើងត្រូវចេះសុបិនយើងត្រូវចេះបកកើតក្តីសម័យបើសិនតែយើងអត់ចេះក្តីសម័យរបស់យើងក្តីសុបិនរបស់យើងយើង
និងដើរទិញក្តីសុបិនរបស់អ្នកដទៃរហូតដើរទិញក្តីសុបិនរហូតហើយចុងបញ្ចប់ស្នាសមិទ្ធផលនៅក្នុងជីវិតអត់មានអីជាដុំកំភួនចឹងអ្វីដែលខ្ញុំរៀនបានពីបងប្អូនយើងនៅសៀមរាបគឺមានន័យថាគាត់ពោពេញដោយសក្តានុពលនៅក្នុងការជួយសង្គមរបស់យើងនៅខាងសៀមរាបតែគាត់ត្រូវការការហ្វឹកហាត់ការសិក្សារៀនសូត្រធម្មតាខ្ញុំមើលឃើញទម្រង់នៅក្នុងការផ្តល់នូវការអប់រំមានពីរការផ្តល់នូវការអប់រំដែលមានគេហៅថា consciousness high level of consciousness បាទនៅក្នុងការអប់រំដែលមានមនសិការខ្ពស់ខ្ពស់ហើយនិងការអប់រំដើម្បីដោះស្រាយបញ្ហាចំពោះមុខការអប់រំដែលដោះស្រាយបញ្ហាចំពោះមុខគឺផ្តល់នូវការអប់រំដើម្បីលក់របស់របរអីមួយដែលមិនមែនជា educational product បាទដូចអ្វីដែលខ្ញុំកំពុងធ្វើជាទូទៅគឺខ្ញុំ promote នៅ educational product ឧទាហរណ៍ដូចជានៅពេលដែលបងប្អូនចូល cash flow ដែលខ្លះក៏ខ្ញុំបានផ្តល់ព័ត៌មានគាត់តាក់ទងជាមួយនឹង mastery 2.0 mastery 2.0គឺជា educational programs តែបើសិនជាខ្ញុំបញ្ចុះបញ្ចូលបងប្អូនចូល cash flow ឲ្យទិញផ្ទះល្វែងខ្ញុំឲ្យទិញដីខ្ញុំអាហ្នឹងមានន័យថាខ្ញុំផ្ដល់ការអប់រំដើម្បីដោះស្រាយបញ្ហានៅចំពោះមុខមិនមែនផ្ដល់ការអប់រំដើម្បីដោះស្រាយបញ្ហាវែងឆ្ងាយទេអញ្ចឹងគោលដៅសំខាន់នៅក្នុងការផ្ដល់ការអប់រំបែបនោះមានន័យថាយើងបាញ់ឈ្មោះចិត្តគំនិតរបស់យើងធ្វើម៉េចឲ្យដល់មកដែលដល់មកសំខាន់របស់ខ្ញុំគឺមកសំខាន់របស់ខ្ញុំគឺលក់ផ្ទះមកសំខាន់របស់ខ្ញុំគឺលក់ដីអញ្ចឹងការអប់រំមានពីរប្រភេទដែលមានលក្ខណៈ consciousness ហើយនឹងដោះស្រាយបញ្ហាគេហៅថា instant gratification បាទដោះស្រាយនឹងបញ្ហាចំពោះមុខហើយគេយកការអប់រំដើម្បីធ្វើជាខែលដើម្បីបំលែងអញ្ចឹងអ្វីដែលខ្ញុំមើលឃើញយើងត្រូវការការ purify ការធ្វើឲ្យបរិសុទ្ធនៅអ្វីដែលយើងកំពុងតែធ្វើបាទព្រោះឯងក្នុងនាមយើងជាសហគ្រិនសក្តានុពលនទីសំខាន់បំផុតគឺដោះស្រាយបញ្ហាសង្គមហើយជាទូទៅយើងដឹងហើយថាការដោះស្រាយបញ្ហាជាទូទៅបង្កើតឲ្យមានបញ្ហាមួយទៀតតើការដោះស្រាយបញ្ហាដែលបង្កើតឲ្យមានបញ្ហាមួយទៀតជា positive problems ឬក៏ជា negative problems ឬក៏ដោយ Tony Robbins គាត់និយាយថា quality problems ឬក៏ low quality problems ពេលខ្លះយើងបង្កើតបញ្ហាគេហៅថា negative problems ពេលខ្លះយើងបង្កើតបញ្ហាមានន័យថា quality problems ឧទាហរណ៍ negative problem បងប្អូនយើងយល់ហើយអញ្ចឹងខ្ញុំនិយាយពី quality problems ឧទាហរណ៍ដូចជាបងស្រីវឌ្ឍនានៅខាងសៀមរាបនៅពេលដែលគាត់ចូលក្នុងកម្មវិធី Mastery 2.0 របស់ខ្ញុំចូល Valve Mastery 2.0 គាត់មានបញ្ហាមួយបញ្ហារបស់គាត់គឺគាត់ឃើញឱកាសល្អដីល្អមួយដែលមានតម្លៃទុំ800,000 ដុល្លារហើយបញ្ហារបស់គាត់គឺគាត់អត់លុយអញ្ចឹងគាត់រិះរកមធ្យោបាយដើម្បីគៀងគរលុយបាន30,000 ដុល្លារដែលមិនមែនជាលុយរបស់គាត់រួចគាត់ទិញដីដែលមានតម្លៃលោទៅដល់800,000 ដុល្លារតាមរយៈការសិក្សារៀនសូត្រនៅកម្មវិធីដែរខ្ញុំបានធ្វើការបង្ហាត់បង្ហាញហើយនៅពេលដែលខ្ញុំនិយាយអញ្ចឹងខ្ញុំតែងតែនិយាយម្ដងហើយម្ដងទៀតថាខ្ញុំមិនមានការធ្វើសន្យាឬក៏អំណះអំណាងណាមួយថាគ្រប់គ្នាដែលចូលកម្មវិធីរបស់ខ្ញុំអាចធ្វើបានដោយបងវឌ្ឍនាឬក៏យ៉ាងម៉េចយ៉ាងម៉ាគឺអត់ទេខ្ញុំគ្រាន់តែឧទាហរណ៍គាត់ខ្ញុំឧទាហរណ៍ quality problems នៅពេលដែលគាត់មើលឃើញឱកាសគាត់មាន problems គឺ quality problems ហើយនៅពេលបច្ចុប្បន្នបន្ទាប់ពីគាត់ឆ្លងកាត់នៅកម្មវិធីរបស់ខ្ញុំម្ដងហើយម្ដងទៀតគាត់បំលែងខ្លួនពីបុគ្គលម្នាក់ដែលជាបុគ្គលិកនៅក្នុងក្រុមហ៊ុនទេសចរមួយទៅពេលបច្ចុប្បន្នគាត់បង្កើតក្រុមហ៊ុន VK Uncle VK Uncle គាត់មានកិច្ចការពីរការងារទី1គឺគាត់សាងសង់ឥឡូវនេះគាត់ទទួលបានគម្រោងធំធំមួយចំនួននៅក្នុងដៃរបស់គាត់រួមជាមួយនឹងគម្រោងរបស់មន្ទីរផែនការខេត្តបាទធំមែនតើគេធំមែនតើគាត់កំពុងធ្វើតែគាត់បាននាំខ្ញុំទៅមើលមកផ្លែហើយនឹងគម្រោងមួយចំនួនទៀតហើយនៅពេលបច្ចុប្បន្នក្រុមការងាររបស់គាត់ឡើងជិត100នាក់នៅក្នុងអំឡុងពេលមិនដល់មួយឆ្នាំផងហើយ VK អង្គររបស់គាត់មួយទៀតគឺគាត់ធ្វើការតាក់ទងជាមួយការសាងសង់ផ្ទះល្វែងបាទការសាងសង់ផ្ទះល្វែងគឺជាការ creating wealth បាទការបង្កើតទ្រព្យប្រកបអញ្ចឹង
អ្វីដែលខ្ញុំនិយាយនៅទីនេះបញ្ហារបស់គាត់គឺជាបញ្ហាមានគុណភាពគេហៅថា quality, high quality problems quality problems យ៉ាងម៉េចនៅពេលដែលគាត់ចាប់ផ្ដើមបើកក្រុមហ៊ុនអូគាត់មានអ្នកខាងវិស្វករអញ្ចឹងគាត់ត្រូវរកវិស្វករអញ្ចឹងគាត់មានមិត្តភ័ក្ដិវិស្វករអូគម្រោងត្រូវការ fund ត្រូវការដើមទុនអញ្ចឹងគាត់រកអ្នកដែលមានលុយអូគម្រោងត្រូវការក្រុមអ្នកលក់អញ្ចឹងគាត់មានបញ្ហាខ្វះអ្នកលក់ឥឡូវគាត់រកអ្នកលក់បាទនេះគេហៅថា quality problems ដោយសារគាត់មានបញ្ហាតាមរយៈការរកដំណោះស្រាយទៅឲ្យសង្គមអញ្ចឹងគាត់ដេញគម្រោងបានធំពីខាងអាជ្ញាធរខេត្តខ្ញុំសូមបិទនៅចំណុចទី3រួចហើយខ្ញុំចូលចំណុចទី4ចំណុចចុងក្រោយនៅក្នុងការធ្វើ live របស់ខ្ញុំថ្ងៃហ្នឹងអ្វីដែលខ្ញុំនិយាយទាំងអស់ហ្នឹងគឺជាអ្វីមួយដែលខ្ញុំជឿជាក់ថាជាជំនាញដែលខ្ញុំមើលឃើញអ្នកជោគជ័យអ្នកមានគាត់ប្រើប្រាស់ពីពេលទៅពេលអញ្ចឹងបងប្អូនសួរថាអូនិយាយថាជំនាញដែលធ្វើឲ្យអ្នកមានកណ្ដាមានហេតុអីបាននិយាយពីការរត់ពីអីបាទអឺមានមិត្តភក្តិខ្ញុំមួយដែលគាត់នៅសិង្ហបុរីគាត់មានអតិជនរបស់គាត់នៅប្រទេសចិនហើយអតិជនរបស់គាត់ហ្នឹងជា fitness trainer មែនគាត់គាត់ជាអ្នកបង្ហាត់អាអ្នកបង្ហាត់គេហាត់ប្រាណដើម្បីឲ្យបានសុខភាពល្អបង្ហាត់យកសាច់ដុំហើយចៃដន្យអីអតិជនរបស់គាត់មាន billionaire ម្នាក់គាត់អវងបាន500ដុល billionaire ហេតុអីបានជាខ្ញុំនិយាយតទៅការរត់ដោយសារតែ health is wealth បាទសុខភាពគឺជាទ្រព្យអញ្ចឹងយើងត្រូវហ្វឹកហាត់យើងត្រូវរៀនជំនាញនឹងអញ្ចឹងបងប្អូនដែរចាំបាច់រៀនទៅអីរត់ឲ្យលឺគេបន្លាយគេ20រត់បាត់គេដេញវាយរត់បាត់អានោះរឿងផ្សេងបាទរឿងផ្សេងអញ្ចឹងចំណុចទី4គឺតកតងជាមួយកិច្ចការមនុស្សធម៌កិច្ចការមនុស្សធម៌ដែលយើងបានធ្វើសម្រាប់ខ្ញុំគឺខ្ញុំមិនអាចធ្វើបានដោយមិនមានការចូលរួមពីក្រុមបងប្អូនយើងក្នុង Mastery 2.0អញ្ចឹងខ្ញុំសូមថ្លែងអរគុណដល់បងប្អូនយើងហើយក្រុមការងាររបស់យើងគាត់នឹងសរសេរនៅក្នុងក្រុមរបស់យើងដើម្បីថ្លែងអរគុណបាទដល់គាត់នឹងរៀបចំឬក៏កែអ្វីដែលខ្ញុំចង់ចែករំលែកនៅទីនេះគឺតកតងជាមួយនឹង the greatest gift behind the charity បាទនៅពេលយើងទៅមានយើងមានកង់យើងមានសម្ភារៈសិក្សាយើងមានថវិកាមួយចំនួនដើម្បីចែកជូនទៅកាន់ពួកគាត់សម្ភារៈសម្រាប់គ្រូបង្រៀនតែអ្វីដែលជាកាដូមួយដ៏ធំដែលខ្ញុំចង់ផ្ដល់ឲ្យពួកគាត់គឺមិនមែនរបស់ទាំងអស់នោះទេមិនមែនរបស់តែតិចតួចនោះទេគឺ the gift of giving បាទ gift of giving មានកាដូនៃការឲ្យនៅពេលដែលខ្ញុំចូលសាកលវិទ្យាល័យឆ្នាំ2មានសាស្ត្រាចារ្យអ្នកមកពីអូស្ត្រាលីគាត់ឈ្មោះ Neil Kauf ដែលគាត់ជាបុគ្គលដែលចូលរត្រែកបាទចូលនិវត្តន៍គាត់មានដីរាប់សិបហិកតានៅអូស្ត្រាលីគាត់ឥឡូវហ្នឹងប្រហែលជាគាត់ donate ឲ្យរដ្ឋាភិបាលដើម្បីធ្វើសាលាហើយគាត់និយាយប្រាប់ខ្ញុំនៅពេលដែលគាត់មកស្រុកខ្មែរគាត់និយាយថាដីរបស់គាត់ទូម៉ា30ហិកតាជាងហ្នឹងនៅ Rose Bank គាត់នឹង donate ឲ្យរដ្ឋាភិបាលដើម្បីធ្វើសាលារៀននៅអូស្ត្រាលីគាត់មានផ្ទះជួលក៏មានអីអញ្ចឹងអ្វីដែលខ្ញុំធ្វើដោយសារខ្ញុំចាំសម្ដីមួយនៅពេលនោះគាត់ឲ្យលុយខ្ញុំដើម្បីខ្ញុំដើរទៅមើលប្រទេសជិតខាងយើងហើយគាត់ឲ្យយើងធ្វើការប្រៀបធៀបសួរសំណួរហេតុអីបានជាប្រទេសជិតខាងយើងគេរីកចម្រើនខ្លាំងជាងយើងអញ្ចឹងខ្ញុំតែងតែសួរសំណួរនឹងម្ដងហើយម្ដងទៀតអញ្ចឹងបាទខ្ញុំចាកចេញពីការងារក្នុងការងារជា NGO មកធ្វើការងារនៅក្នុងការអប់រំហើយក៏ខ្ញុំបញ្ចូលនៅ social responsible programs ដែលខ្ញុំធ្វើនៅក្នុងទម្រង់មួយដែលបងប្អូនប្រជាជនមើលអត់យល់មើលអត់ឃើញថាវាជាកិច្ចការមនុស្សធម៌ Cash Flow Club Cambodia ក៏ជាកិច្ចការមនុស្សធម៌ដែរតែកិច្ចការមនុស្សធម៌តាមបែបសហគ្រិនភាពបាទកន្លងមកនៅពេលដែលខ្ញុំធ្វើការនៅអង្គការដើម្បីបងប្អូនយើងនៅតាមខេត្តមករៀនពីកម្មវិធីដែលយើងរៀបចំស្ខាសាលាមានន័យថាបងប្អូនត្រូវទទួលបាននៅសហយធ្វើដំណើរអាហារហូបចុកកន្លែងស្នាក់នៅផ្ទះបាទប្រាក់កម្រៃប្រចាំថ្ងៃអញ្ចឹងបងប្អូនមកពីខេត្តឬក៏អ្នកនៅភ្នំពេញអីគឺទៅរៀន free បានលុយបានបាយញ៉ាំកន្លែងស្នាក់នៅ
តែវាអត់សូវ work វាអត់សូវមានដំណាក់វាអត់សូវមានប្រសិទ្ធភាពព្រោះហើយបង្កើតឲ្យមាននៅផ្នែកកំណត់មួយគឺចាំទទួលបាទអញ្ចឹងអ្វីដែលយើងធ្វើឧទាហរណ៍ដូចជា cash flow club Cambodia បងប្អូនមកទទួល service នៃការជួយសង្គមតាមរយៈការផ្តល់ជូននៅកម្មវិធីបណ្តុះបណ្តាលផ្នែកគ្រប់គ្រងហិរញ្ញវត្ថុការធ្វើវិនិយោគនិងការធ្វើអាជីវកម្មតែដល់ឡាយបងប្អូនត្រូវបរិភពបាទនៅពេលបច្ចុប្បន្នគឺ18ដុល្លារបាទ18ដុល្លារបើសិនជាយើងគិតនៅក្នុងនៃអាជីវកម្មបាទมันអាច cover ការចំណាយដើម្បីធ្វើកិច្ចការក្នុងบ้านទេបើសិនជាយើងគិតតាំងពី office តាំងពីក្រុមការងារតាំងពីស្អីស្អីគ្រប់សពបែបយ៉ាងទាំងអស់កន្លែងអីគ្រប់សពបែបយ៉ាងទាំងអស់ជឿថាបងប្អូនអ្នកដែលមានបបិសាទនៅក្នុងការធ្វើអាជីវកម្មបងប្អូនដឹងហើយ18ដុល្លារมันអាច cover បានទេតែបងប្អូនបរិភពមកដើម្បីចូលរួមចំណែកនៅក្នុងការគេហៅថាចូលរួមចំណែកនៅក្នុងការ cover នៅ expenses នៅចំណាយមួយចំនួនដែលបានភាគច្រើនទោះបីมันបាន 100% តែបានភាគច្រើនអញ្ចឹងសម្រាប់ខ្ញុំ Cash Flow Club Cambodia គឺជាទម្រង់មួយនៃការធ្វើកិច្ចការជួយសង្គមតែដោយឡែកអ្នកដែលមកដោយសារយើងពង្រៀនមនុស្សឲ្យចេះធ្វើអាជីវកម្មនិងធ្វើវិនិយោគយើងអាចឲ្យហ្វ្រីបានកាលណាឲ្យហ្វ្រីចុះឲ្យហ្វ្រីមិនដាច់ចាំបាច់ព្រៀបគេធ្វើអាជីវកម្មទៅមិននាំគ្នាធ្វើមនុស្សធម៌ទាំងអស់ទៅបាទតែមនុស្សធម៌មិនអាចជួយសង្គមបាននៅក្នុងសម័យមួយដែលមនុស្សត្រូវការចំណេះដឹងមនុស្សត្រូវការបច្ចេកវិទ្យាទេសម្រាប់បងប្អូនខ្លះដែលគាត់មិនមានលទ្ធភាពកិច្ចការមនុស្សធម៌ជួយគាត់បានតែសម្រាប់បងប្អូនយើងដែលកំពុងតែគ្រប់គ្រងអាជីវកម្មនៅក្នុងកម្រិតមួយហើយនោះធម្មតាជួយបងប្អូនបានតែបងប្អូនត្រូវការសហគ្រិនភាពបងប្អូនត្រូវការចំណេះដឹងផ្នែកវិនិយោគបានអញ្ចឹងកាលណានិយាយអំពីវិនិយោគកាលណានិយាយអំពីសហគ្រិនភាពគឺត្រូវការការដោះដូរបាទការដោះដូរយើងត្រូវមាន mindset មួយគឺត្រូវដោះដូរការដោះដូរហេតុអីបានជាយើងអាចដោះដូរបានដោយសារតែយើងប្រើប្រាស់នៅmind របស់យើងដើម្បី create things create solutions ដើម្បីបងប្អូនបានលុយបាទដើម្បីបងប្អូនបានលុយបាទមានន័យថាយើងត្រូវ create something to exchange ទោះបីយើងធ្វើការនៅក្នុងក្រុមហ៊ុនក៏យើងត្រូវបង្កើតអីមួយដែរដើម្បីដូរយកលុយហ្នឹងអញ្ចឹងយើងប្រើប្រាស់នៅ asset របស់យើងនៅគំនិតរបស់យើងនៅប្រព័ន្ធខួរក្បាលរបស់យើងដើម្បី create somethingយើងសហគ្រិនគឺយើងត្រូវ create things យើងត្រូវបង្កើតអ្វីមួយដើម្បីដោះស្រាយបញ្ហាសង្គមដើម្បីយើងទទួលបានប្រាក់ចំណូលអញ្ចឹងដើម្បីចូល cash flow បងប្អូនត្រូវ create something for someone and then use this one បាទបន្តមកទៀតប្រើ cash បាទដែលមានរូបព្រះឆាយាល័ក្ខរបស់ព្រះមហាក្សត្រយើងដើម្បីទទួលបាននៅ service ទទួលបាននៅការអប់រំនៅក្នុង cash flow ហើយយើងដូចគ្នាដែរយើងយក cash នេះតែ exchange for other services ឧទាហរណ៍ដូចបន្ទប់សន្តាគារឧទាហរណ៍ដូចជា board game ឧទាហរណ៍ដូចជាការផ្សព្វផ្សាយដើម្បីឲ្យបងប្អូនយើងដឹងអំពីព័ត៌មានកម្មវិធីទាំងអស់ហ្នឹងដើម្បីបងប្អូនទទួលបានការអប់រំអញ្ចឹងនិយាយឲ្យខ្លី cash flow សម្រាប់ខ្ញុំគឺជាទម្រង់មួយនៃកិច្ចការសង្គមដែលមានកម្រិតមួយដែលមានការដោះដូរខ្ពស់តបមកទៀតខ្ញុំចង់និយាយតាក់ទងជាមួយនឹងគ្រូរបស់ខ្ញុំឈ្មោះ Nel Kaf នៅពេលដែលគាត់ឲ្យលុយខ្ញុំកាលនោះដូច300ដុល្លារគាត់ឲ្យខ្ញុំដើម្បីឲ្យខ្ញុំទៅមើលប្រទេសជិតខាងហើយសួរសំណួរហេតុអីបានជាប្រទេសគេជោគជ័យរីកចម្រើនហើយខ្ញុំសួរសំណួរបាទខ្ញុំរកឃើញចម្លើយច្រើនតែចម្លើយមួយចំនួនកាលណាខ្ញុំនិយាយទៅខ្ញុំជឿថាបងប្អូននេះនឹងមានអារម្មណ៍ថាខ្ញុំនិយាយថាឲ្យបងប្អូនអញ្ចឹងចាំជួយខ្ញុំតតចាំខ្ញុំនិយាយត្រង់ត្រង់ថាចាំខ្ញុំនិយាយឲ្យអស់សារពេលខ្លះប៉ះពាល់អារម្មណ៍សូម្បីតែបងប្អូនខ្លះក៏ធ្វើការនៅក្នុងរដ្ឋឬក៏ធ្វើការនៅក្នុងអង្គភាពនេះអង្គភាពនោះខ្ញុំនិយាយទៅជួនកាលប៉ះពាល់អារម្មណ៍គាត់អញ្ចឹងខ្ញុំត្រូវការពីខ្លួនខ្ញុំដែរបើជួបខ្ញុំផ្ទាល់ private ខ្ញុំនឹងនិយាយឧទាហរណ៍ដល់ឲ្យខ្ញុំរៀនបានពីសិង្ហបុរីខ្ញុំមិនមែនខ្ញុំរៀនអំពី psychology របស់ពួកគាត់ហើយខ្ញុំជឿថាបងប្អូនជាប្រកបជារបស់យើងជាច្រើនគាត់ចេះដឹងច្រើនមែនទែនបាទខ្ញុំមិនអាចប្រៀបធៀបមួយគាត់បានទេខ្ញុំអាចប្រៀបធៀបបានតែដោយសារខ្ញុំរៀនសូត្រនៅស្រុកខ្មែរខ្ញុំរៀនសូត្រនៅផ្ទះបាយសាលពីពលតូនខ្ញុំរៀនសូត្រធ្លាប់នៅវត្តអារាមអញ្ចឹងអាចប្រៀបធៀបជាមួយគាត់ដែលគាត់អាយុ
4 5ឆ្នាំគាត់ទៅនៅសហរដ្ឋអាមេរិកទៅនៅសិង្ហបុរីទៅនៅគាត់គាត់ចេះដឹងច្រើនហើយខ្ញុំនិយាយនេះគឺជាចំណែកមួយដែលខ្ញុំបានមើលឃើញចំណេះដឹងដ៏ស្ដួចស្ដើងដ៏តិចតួចរបស់ខ្ញុំដែលខ្ញុំបានទទួលបាននៅពេលដែលគ្រូរបស់ខ្ញុំគាត់ឲ្យលួយខ្ញុំទៅដើរមើលដើម្បីរៀនពីខាងក្រៅគាត់និយាយថា Now it's my turn បាទគាត់ថានៅពេលនោះគាត់និយាយថាគាត់ជាវេនរបស់គាត់ដែលគាត់ជួយខ្ញុំដើម្បីខ្ញុំរៀនសូត្រពី culture ពីប្រទេសខាងក្រៅកាលនោះជីឡានទៅទេបើយើងដឹងថា300យើងទិញសំបុត្រយន្តហោះអស់បាត់ហើយអញ្ចឹងជីឡានទៅទៅប្រទេសជិតខាងទៅមកយប់ពីរយប់មកវិញសិក្សាតែពិតគាត់បដិសេធគ្រាប់ពូជទេនៅពេលដែលខ្ញុំបានទៅអញ្ចឹងហើយខ្ញុំបានទៅបន្តទៀតរហូតដល់មានកម្មវិធីគេអញ្ជើញខ្ញុំទៅចូលរួមធ្វើជាវាគ្មិនហើយមានបានទៅដល់ឥណ្ឌាបានទៅដល់ចិនបានទៅដល់ឥណ្ឌូនេស៊ីនិងទៅប្រទេសផ្សេងផ្សេងទៀតអានោះតាមរយៈការអញ្ជើញពីអង្គភាពនៅខាងក្រៅដែលខ្ញុំបានដោយសារខ្ញុំបានចូលរួមនៅក្នុងការធ្វើការងារនៅក្នុងអង្គការមួយកាលខ្ញុំនៅអង្គការជំនួយការកម្ពុជាហើយមានអង្គការផ្សេងផ្សេងទៀតដែលខ្ញុំបានចូលរួមជាក្រុមប្រឹក្សាវិបាលឥឡូវវេនដែលគាត់និយាយថានៅពេលនោះវេនគាត់នៅពេលណាខ្ញុំដល់វេនខ្ញុំត្រូវធ្វើម្ដងឥឡូវវេនខ្ញុំដល់ហើយហើយវេនបងប្អូនក៏ដល់ដែរពិសេសបងប្អូនយើងនៅក្នុង Master 2.0 របស់យើងវេនរបស់យើងគឺវេននៅក្នុងការជួយអ្នកដទៃហើយ gift ដល់ធំដែលខ្ញុំផ្ដល់ទៅឲ្យក្មេងៗខ្ញុំអត់និយាយអីទាំងអស់ខ្ញុំអត់និយាយអីទេខ្ញុំគ្រាន់តែហុចគ្នាយើងផ្ដល់មានកង់មានសុខសម្រាប់មានអីដែលជាការចូលរួមបរិភពដូចនៅទីនេះថាជាផោះគាត់អត់ចូលផោះគាត់បានចូលដូចផោះដូច10គ្រឿងកង់អូផោះគាត់មើលដែរផោះទៅចូលបាន10គ្រឿងកង់យើងសរុបធ្វើបានច្រើនអញ្ចឹងអ្នកបងប្អូនខ្លះ2 3គ្រឿងមកគ្រឿងអីទៅហើយយើងមានសម្ភារៈមានអីអ្វីដែលជា gift របស់ខ្ញុំពិតប្រាកដដែលខ្ញុំចង់ឲ្យគាត់យល់ដែលជា gift របស់បងប្អូនយើងក្នុង Mastery ពិតប្រាកដដែលចង់ឲ្យសម្រាប់ខ្ញុំដែលខ្ញុំគិតថាជា gift ដ៏ធំពិតប្រាកដទៅកាន់ពួកគាត់គឺនៅពេលដែលយើងឈរនៅចំពោះមុខគាត់យើងផ្ដល់អីមួយឲ្យគាត់ក្មេងគាត់នឹងចងចាំគាត់ចាំបាច់ស្គាល់យើងថាយើងជាអ្នកណាទេខ្ញុំអត់បានណែនាំខ្លួនអត់បានអីទាំងអស់វាបានដូចក្រនទៅប្ររពហើយត្រឡប់មកវិញអ្វីដែលគាត់ចងចាំគាត់នឹងចាំពាក្យថាអូពូមួយនោះពូមកក្រុមនោះអ៊ំអ៊ំមកក្រុមនោះឬក៏បងបងមកក្រុមនោះដែលគាត់មកគាត់ផ្ដល់នៅអ្វីមួយឲ្យពួកគាត់សម្រាប់សិក្សាមក package ឲ្យពួកគាត់ដែលខ្ញុំសរសើរក្រុមការងាររបស់ខ្ញុំដែលគាត់ចេះរៀបចំទិញរបស់ល្អល្អបាទពីធៀបទៅរបស់កាបូបមួយដែលខ្ញុំទិញតម្លៃថ្លៃគួរសមហើយឃើញគាត់ទិញអស់ដល់10ដុល្លារផងមើលទៅល្អល្អមែនទេអញ្ចឹងសម្រាប់ខ្ញុំអ្វីដែលជា gift ពិតប្រាកដគឺ gift of giving អញ្ចឹងគាត់នឹងចាំគាត់នឹងចងចាំថាថ្ងៃណាមួយគាត់នឹងមានឱកាសជួយអ្នកដទៃអ្វីមួយដែលជាកាដូពិតប្រាកដគឺនៅកន្លែងហ្នឹង gift ពិតប្រាកដដែលយើងចង់ផ្ដល់ឲ្យគាត់គឺនៅកន្លែងហ្នឹងមិនមែនកង់មិនមែនសម្ភារៈមិនមែនរបស់របរទាំងអស់ទេគឺ mindset គឺ dreams imagination មួយដែលគាត់មើលឃើញថាខ្ញុំនឹងធ្វើឲ្យដូចពួកគាត់នៅថ្ងៃអនាគតនោះឯងគឺជា gift ពិតប្រាកដអញ្ចឹងខ្ញុំជឿថាក្មេងៗទាំងអស់ពួកគាត់នឹងក្លាយជាអ្នកដឹកនាំនៅក្នុងសហគមន៍ឬក៏អ្នកធ្វើការនៅក្នុងស្ថាប័នណាមួយក៏វាសនារបស់គាត់ហើយខ្ពស់ជាងយើងអ្វីដែលសំខាន់គឺគាត់មាន mindset មួយនៅពេលដែលគាត់នៅតូចរៀនថ្នាក់ទី4ទី5គាត់ទទួលបានអ្វីមួយនៅពេលដែលគាត់ជោគជ័យនៅពេលដែលគាត់រីកចម្រើនគាត់នឹងមាន mindset មួយគឺ now it's my turn it's my turn to give back to the society ចឹងនោះឯងគឺជាអ្វីមួយដែលខ្ញុំមើលឃើញថា we powerful ជាងកដោ powerful ជាងអំណោយដែលយើងបានផ្ដល់ឲ្យពួកគាត់បាទអញ្ចឹងខ្ញុំរេសម៉ៃខ្ញុំរេសខេសរបស់ខ្ញុំលើកឡើងនៅឲ្យតែខ្ញុំចង់និយាយតាំងពីចំណុចទី1ដល់ទី4តទៅជាមួយនឹងចំណេះដឹងដែលខ្ញុំជឿថាអ្វីដែលខ្ញុំនិយាយបាញ់មិញនេះចុងក្រោយបាញ់មិញតទៅជាមួយនឹង gift មួយដ៏ធំក៏ជាជំនាញមួយដោយដុកទ័រសឺចដែលគាត់
កំពុងតែជួយគ្រប់គ្រងទៅដល់អង្គការជាង7000ហើយអង្គការទាំងអស់នោះគឺ self reliance អត់ពឹងផ្អែកទៅលើម្ចាស់ជំនួយខាងក្រៅហើយខ្ញុំកំពុងតែរៀបចំជាមួយក្រុមការងារខ្ញុំដើម្បីចុះឈ្មោះនៅ foundation មួយមូលនិធិមួយជាមួយនឹងក្រសួងមហាផ្ទៃដើម្បីយើងធ្វើការងារជួយសង្គមហើយអ្វីដែលយើងធ្វើសម្រាប់ខ្ញុំដោយសារតែខ្ញុំមើលឃើញនៅវិធីសាស្ត្រមួយចំនួនដែលយើងអាចបង្កើតនៅប្រាក់ចំណូលសម្រាប់ foundation ដោយមិនចាំបាច់ពឹងផ្អែកម្ចាស់ជំនួយឥឡូវបងប្អូននៅក្នុង mastery អាច donate ថ្ងៃក្រោយមិនចាំបាច់ donate ក៏បានដែរ foundation ដែលយើងនឹងក្រុមបង្កើតហ្នឹងគឺគាត់រស់ដោយខ្លួនឯងរស់ឲ្យគាត់ជួយសង្គមបានទេខ្ញុំមើលឃើញគន្លឹះជាច្រើនដូចនៅពេលដែលយើងទៅករីរុំគ្រាន់តែឡើងលើឡានទុកទៅដល់ករីរុំភ្លាមយើងរលួយបានមកក្លុកធំដើម្បីជួយទៅដល់សង្គមយើងរកវាលើឡានបាទខ្ញុំមិនស្អាតជាប្រាកដឆ្លាក់ដិតរបស់យើងឯងខ្ញុំមើលឃើញទីសាសនៅក្នុងការបង្កើតនៅប្រាក់ចំណូលសម្រាប់ foundation ស្របជាមួយនឹងគោលការណ៍របស់ក្រសួងមហាផ្ទៃយើងធ្វើក្នុងនាមយើងជាពលរដ្ឋដែលមានទំនួលខុសត្រូវសង្គមក្នុងនាមយើងជាសហគ្រិនដែលមានទំនួលខុសត្រូវសង្គមដែលបងប្អូនរៀមច្បងរបស់យើងជាច្រើនដែលគាត់បាននឹងកំពុងធ្វើបាទអ្នកដែលគាត់ជោគជ័យអ្នកដែលគាត់មាននៅក្នុងប្រជាជាតិកម្ពុជារបស់យើងគាត់បានកំពុងធ្វើអញ្ចឹងគាត់ធ្វើបងប្អូនធ្វើខ្ញុំធ្វើបងប្អូននៅក្នុង mastery ធ្វើអ្នកផ្សេងផ្សេងធ្វើជំហាន2 3ជំហានដើម្បីសង្គមមួយរីកចម្រើនទី1មនុស្សម្នាក់ម្នាក់ត្រូវជួយខ្លួនឯងកុំឲ្យក្រធ្វើម៉េចយើងកុំក្រធ្វើម៉េចយើងមានទី2ក្នុងមួយឆ្នាំយកហើយណាយើងជួយមនុស្សឲ្យបានម្នាក់បានមួយឆ្នាំជួយមនុស្សឲ្យបានម្នាក់ at least ហើយផុតតែនៅពេលដែលយើងដាក់គោលដៅថាជួយមនុស្សឲ្យបានម្នាក់យ៉ាងហើយខ្ញុំជឿថាមិនមែនបានម្នាក់ច្រើនទេដូចនៅពេលបច្ចុប្បន្នក្រុមការងារនៅក្នុង Mastery 2.0 របស់យើងខ្ញុំជឿថាច្រើនបាទតាមផ្លូវការមិនផ្លូវការក្តីតែដោយឡែកដោយសារអ្វីដែលយើងធ្វើគឺយើងធ្វើបែបស្ងាត់ស្ងាត់ពេលខ្លះពួកគាត់ធ្វើតែខ្លួនឯងពេលខ្លះយើងធ្វើជាក្រុមពេលខ្លះធ្វើតាមរយៈក្រុមគ្រួសារតាមអីយើងធ្វើបានច្រើនយ៉ាងទី1ជួយខ្លួនឯងកុំឲ្យក្រទី2នៅក្នុងមួយឆ្នាំយើងហាក់ណាជួយមនុស្សឲ្យបានម្នាក់អញ្ចឹងបើសិនជាមនុស្សគ្រប់គ្នាមាន mindset មួយមានផ្នត់គំនិតមួយទី1ជួយខ្លួនឯងឲ្យបានហើយជួយបានមែនទី2ត្រូវធ្វើមកជួយមនុស្សឲ្យបានម្នាក់ក្នុងមួយឆ្នាំទី3បើសិនជាមានលទ្ធភាពអ្វីដែលខ្លួនឯងជោគជ័យអ្វីដែលខ្លួនឯងទទួលបានភាពរីកចម្រើនកុំនៅស្ងៀមកុំទុកអត់ប្រយោជន៍ជួយបង្ហាត់បង្ហាញអ្នកដទៃក្រុមការងាររបស់យើងបងប្អូនរបស់យើងខ្ញុំមើលឃើញថាប្រជាជាតិកម្ពុជារបស់យើងត្រូវការមនុស្សដែលមានចិត្តទូលាយនៅក្នុងការបែងចែកទ្រព្យសម្បត្តិពិតប្រាកដរបស់សង្គមមួយគឺចំណេះដឹងបទពិសោធន៍ខ្ញុំគិតថាចំណេះដឹងមិនសូវមានតម្លៃដោយបទពិសោធន៍ទេបាទបទពិសោធន៍មានតម្លៃខ្លាំងជាងនោះឯងដែលយើងឃើញហើយមនុស្សដែលមានបទពិសោធន៍តែតែមានប្រាក់ខែច្រើនជាងមនុស្សដែលមានតែសញ្ញាបត្រអញ្ចឹងយើងកុំទុកនៅបទពិសោធន៍ឬក៏ចំណេះដឹងរបស់យើងនៅអ្វីមួយដែលយើងបានដឹងបានចេះអត់ប្រយោជន៍យើងត្រូវចែករំលែកបាទកន្លងមកខ្ញុំតែងតែធ្វើការចែករំលែកទៅតាមលទ្ធភាពហើយខ្ញុំនឹងបង្កើតនៅ platform ដើម្បីឲ្យបងប្អូនយើងនៅក្នុងសហគមន៍ Mastery 2.0 ដែលដោយបងប្អូនខ្លះដែលគាត់ដោយបងកល្យាណនៅពេលដែលគាត់ដើរចូលក្នុងកម្មវិធីរបស់យើងដែលគាត់ហ៊ាននិយាយថាក្រុមហ៊ុនរបស់គាត់ដើរដំណាក់កាលមួយដែលជិតខ្សែធន2ដងដែលគាត់និយាយនៅពេលដែលនៅចំពោះមុខបងប្អូនយើងមកក្រុមបើគាត់និយាយជាសាធារណៈនៅក្នុងបន្ទប់តែអត់ទាន់និយាយ live គាត់ថាគាត់ជិត bankrupt តែរួចហើយគាត់ make millions បាទរាប់លានដុល្លារនៅក្នុងរយៈពេល6ខែហើយនៅក្នុងនេះដូចផោះបាទផោះកំពុងតែទស្សនាដែរផោះគាត់រីកចម្រើនខ្លាំងដោយសារគាត់ close deal លានដុល្លារបងវឌ្ឍនានៅពេលបច្ចុប្បន្នគាត់ធ្វើ deal ធំធំបន្តអ្នកផ្សេងផ្សេងទៀតបាទជាច្រើនដែរនៅក្នុង Mastery 2.0 របស់យើងដែលគាត់រីកចម្រើនគាត់ជោគជ័យអញ្ចឹងខ្ញុំនឹងបង្កើត platform មួយដើម្បីអនុញ្ញាតឲ្យពួកគាត់ចូលរួមចំណែកក្នុងការបែងចែកអ្វីដែលគាត់ចេះអ្វីដែលគាត់ដឹងអ្វីដែលគាត់មានបទពិសោធន៍ទៅកាន់បងប្អូនយើងដើម្បីទទួលបាននូវការសិក្សារៀនសូត្រនៅពេលដែលយើងប្រើប្រាស់ជំនាញទាំង3ទី1ជួយខ្លួនឯងកុំឲ្យក្រធ្វើឲ្យខ្លួនឯងមានជោគជ័យទី2ជួយមនុស្សយ៉ាងហោចណាស់ឲ្យបានម្នាក់ហើយទី3
យើងពង្រៀនបាទនៅពេលដែលខ្ញុំនិយាយចំណុចទី2គឺការជួយនេះគឺការ give back ទៅពេលទី3ជួយនៅក្នុងកម្រិតខ្ពស់គឺតកតងជាមួយនឹងការពង្រៀនបាទការពង្រៀនដោយសារយើងមិនមែនឲ្យត្រីញ៉ាំទេគឺយើងពង្រៀននៅចេះស្ទូចត្រីបាទអញ្ចឹងសម្រាប់បងប្អូនយើងនៅទីនេះដែលឆ្ងល់ថាជួយបើខ្ញុំចង់ជួបលោកគ្រូផ្ទាល់ចង់សិក្សាផ្ទាល់បាទខ្ញុំជឿថាបងប្អូនចង់បើសិនជាបងប្អូនចង់អញ្ចឹងបងប្អូនអាច comment ឬក៏ message មកកាន់ page របស់ខ្ញុំដោយសារនៅថ្ងៃទី30ខែធ្នូនេះខ្ញុំមានកម្មវិធីមួយពិសេសបាទ YouTube Panel វាលក្ខណៈជា transformational breakthrough program style នៅពេលដែលខ្ញុំទៅសៀមរាបបងប្អូនដែលគាត់ជាសហគ្រិននៅសៀមរាបគាត់ជួបខ្ញុំអូលោកគ្រូលោកគ្រូខ្ញុំសួរគាត់ហេតុអីបានស្គាល់ខ្ញុំគាត់ថាស្គាល់ដោយសារសិស្សរបស់ខ្ញុំសិស្សរបស់ខ្ញុំខ្លះគាត់ពង្រៀននៅទីនោះបាទក្រៅពីសមូនមានអ្នកផ្សេងផ្សេងទៀតដែលគាត់ធ្វើអចរណទ្រព្យគាត់ធ្វើអីផ្សេងផ្សេងគាត់ពង្រៀននៅទីនោះហើយគាត់និយាយឈ្មោះខ្ញុំចែកគាត់មកសួរមកនិយាយលេងមកខ្ញុំចឹងអ្វីដែលហើយមានម្នាក់គាត់ថាលោកគ្រូកម្មវិធីថ្ងៃទី30ហ្នឹងកម្មវិធីអីខ្ញុំថាកម្មវិធីតកតជាមួយនឹង transform បំលែងជីវិតរបស់យើងឲ្យកាន់តែរីកចម្រើនឲ្យកាន់តែជោគជ័យចាប់ដើមចេញពី spirit and mind របស់យើងរួចហើយគាត់សួរថាតម្លៃប្រមាណហើយខ្ញុំនិយាយថាបើសិនជាចង់ទៅកម្មវិធីខ្ញុំកុំសួរតម្លៃបើសិនជាចង់ទៅគឺទៅហេតុអីបានជានិយាយអញ្ចឹងកាលណាយើងនិយាយអំពីតម្លៃខួរក្បាលរបស់យើងកំពុងតែរលេះរលេះអ្នកខ្លះនៅពេលដែលបើថាអូខេខ្ញុំនិយាយថានៅថ្ងៃទី30ខែធ្នូខ្ញុំមានកម្មវិធីមួយដែលអ្នកខ្លះចូលនៅក្នុងកម្មវិធីរបស់យើងគាត់ជោគជ័យខ្លាំងមែនទែនដែលចេញពីកម្មវិធីគាត់អាចធ្វើរឿងជោគជ័យច្រើនបើសិនជាបងប្អូនជឿខ្ញុំបើសិនជាបងប្អូនដឹងថាកម្មវិធីនឹងតាមរយៈមិត្តភ័ក្តិតាមរយៈដៃគូអាជីវកម្មឃើញថាគាត់ចូលហើយផ្លាស់ប្ដូរមែនបងប្អូនមិនបាច់សួរពីតម្លៃទេជាទូទៅខ្ញុំហ៊ាននិយាយថាមនុស្សដែលយកតម្លៃយកលុយមកដាក់មុខជាទូទៅគាត់នឹងទម្លាប់ខួរក្បាលគាត់ឲ្យខ្ជិលគិតបាទចង្កាគាត់ទៅថ្លៃណាទៅពេលដែលនរណាម្នាក់និយាយថាថ្លៃណាភាសាមួយដែលគាត់និយាយគឺ I am lazy ខ្ញុំខ្ជិលគិតខ្ញុំអត់រិះរោមជ្ឈបាយដើម្បីផ្លាស់ប្ដូរជីវិតរបស់ខ្ញុំបាទហើយអ្នកខ្លះគាត់និយាយថាអូលោកគ្រូកម្មវិធីនឹងយប់ណាចប់ម៉ោង1ខ្ញុំធ្លាប់ធ្វើលោដល់ម៉ោង1ឬក៏ម៉ោង12យប់អញ្ចឹងគាត់ថាយប់ណាតែបើសិនតែគាត់ដើរលេងគាត់អាចនៅយូរជាងនឹងបានកិច្ចការមួយចំនួនដែលមិនអាចជួយខ្លួនឯងបានបំផ្លាញលុយក្រុមគ្រួសារគាត់អាចធ្វើបាននៅយប់យូរបានតែការងារដើម្បីជួយខ្លួនឯងជួយក្រុមគ្រួសារជាទូទៅមនុស្សមានលេសពាក្យថាថ្លៃណាពាក្យថាយប់ណាពាក្យថាគិតសិនភាសាមួយដែលយើងអាចនិយាយបានត្រង់ត្រង់គឺ lack of responsibility មិនមានទំនួលខុសត្រូវ and laziness បាទអញ្ចឹងបើសិនជាបងប្អូនយើងដឹងព័ត៌មានថាខ្ញុំមានកម្មវិធីនៅថ្ងៃទី30ហើយមានបំណងចង់ចូល design អានេះខ្ញុំកំពុងតែខកខ្ញុំកំពុងតែបង្ហាត់បង្ហាញបងប្អូនយើង just design ដោយកម្មវិធីដែលខ្ញុំទៅចឹងនៅសិង្ហបុរីឆ្នាំ2016តម្លៃជិត10,000បាទខ្ញុំគ្រាន់តែសម្រាប់ចិត្តថាខ្ញុំទៅកម្មវិធីនោះត្រឡប់មកវិញ master បាទគាត់ជាគ្រូរបស់ Robert Kiyosaki ជាគ្រូរបស់ Tony Robbins ជាគ្រូរបស់អ្នកជោគជ័យជាច្រើនគាត់ដូចផ្ដល់នៅកសែភ្នែកថ្មីឲ្យខ្ញុំទៅត្រឡប់មកវិញខ្ញុំបើកចេញ Mastery 2.0គាត់បានបើកនៅទំព័រប្រវត្តិសាស្ត្រក្នុងជីវិតរបស់ខ្ញុំថ្មីតាមរយៈលបាយជាច្រើននៅក្នុងកម្មវិធីហើយនៅពេលដែលខ្ញុំចង់ទៅកម្មវិធីក្រោយនេះឥឡូវគេលក់17,000រយៈពេល8ថ្ងៃចឹងនៅពេលដែលខ្ញុំសម្រេចចិត្តថាទៅនៅពេលទៅខ្ញុំចាប់ផ្ដើមមើលឃើញពិភពលោកមួយថ្មីបន្ទាប់ពីជួបអ្នកដែលគាត់ជោគជ័យនៅក្នុងកម្រិតខ្ពស់ខ្ពស់អញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងបើសិនជាយើងចង់បានអីមួយjust design នៅពេលដែលយើងសម្រេចចិត្តនៅពេលនោះឯងដែលចិត្តរបស់យើងកំណត់របស់យើងគាត់ works គាត់ធ្វើការគាត់លែង lazy ទៀតហើយដូចអ្នកទៅ money and you អញ្ចឹងអ្នកខ្លះអូលោកគ្រូ
cam thi ngày na ấy ngày na ta lai mát ấy mát tha bà chàng tới tì mùi bà sân chợ miền bọn ở lùi bọn cam thi mani yên dù cũng toàn áp bọn cam thi mani yên dù ấy tinh dụng bột nhận hóa cọ bà tục thả kia sân tới ta cả nạp tinh dụng bột nhận hóa cọ bà tục thả kia hay đang là bàn tờ ấy bà áp tờ tiết ảnh ông người ta dương trâu chiếc chi lùi dụng bột nhận hóa chiều mà rồi rồi có bì rồi tục thả kia bì bày rồi chắc nhưng chưa tha khi mình chưa thay dương chiếc chi lùi bộ màn rồi như thế chẳng mà nhờ bao nhiêu powerful mình thế nếu bây giờ còn khlạc bắt bóng lấy mũi khlạc chiên khlạc mình đây thà nếu bây giờ dương lưu tháo cảm thấy nó khlạc đó tạm bất vì ở sự mình thà chọn như thầm mình sơ thua ở của bà dương work mình sẽ cảm thấy khlạc bộ màn thế tại nếu bây giờ dương xong là chất thả tới dương nâng rì rô một số bài cục bài một dạng đuôi bóng bồn nơi tí ní phá chìa miền nạn nơi liều đó, nạn nơi liều đã toàn miền cu tôi bây đã xâm ra chất tha chô ta đang là nào mà nè hay thả là cá nơi bây đang khu có ba dương vợ tôi bây miền lối ọt lối cứ tư nhưng đang là bây nhóm phô miền bỏ bình sáu và nơi bây đang hiệp cho mà bây giờ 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 bây ca hai bộ nhóm nó sao lùi tại mà rồi là chia ngày một một mình đã thấy những chặp đại kia rồi bị lùi chia mà rồi là sau khi cho nó đại và mình khát nó chỉ còn bồn mà thông để bọn bồn đã chia sẻ xa lần mình phải để con bạn mà chú luôn cảm thấy ở phía bên ở bên đó chẳng sao bạn nhóm chia bồn bồn mà thông hay đại tại dương ạc khám chẳng là sao chương mà đó chỉ phọp xong là mỗi là thông chẳng một nông bình chạp đầy cái dương rô lâu đỏ rõ ngay nữa chẳng bị áp bìa bìa đây là sao lôi chương rồi lá lâu tất đoàn miền là cả không cả chùi bóng bồn dương là trong mastery thì có bóng bồn dương là xa rõm lên bóng bồn dương là tệp xe xe thì miền là cả không cả thua lại nữa bình và chẳng ở đây là xong khăn nhóm lực trở lại bóng bồn dương là bình dương chọn phơi mũi nhóm dây là bình đang mạnh mẽ tất cảm thi thế cứ và dân bỏ bốn những trong ba lấy mũi xâm bạc chân xâm bạc chân của hơi ai brain rồi bỏ hiên bật vợ don't be lazy chẳng bạn Robert Yuski có tài nhảy thà hãy đẩy bạn chia nẹt đài ọt miền thì có phía xa chăm chăm cổ có cổ đại sao ta có lazy chẳng nẹt khác còn nhảy thà nhóm lazy mấy khiêm thơ ca rò ngay khiêm thơ ca tăng phí bà lâm lâu đọc bà lúc thơ ca bà ta ọt kết nếu bây giờ Robert Kiyosaki còn dạy thà lazy cứ lazy to think của ấy nếu không giúp hơi mùi Napoleon hết có giúp cứ giúp xế chấm lòng chế think and growing quát men quát mình giúp xế biệt thà work and growing quát xế thà think and growing kết hai bàn khai trên đạo miền chẳng mình được phía chán quát hoặc chụp chế để xa tại quát hoặc kết hoặc kết nâng mình men bên đây thà quát kết xa thì còn kết lại là chỉ pattern ta đa ta đa ta đa admin creative thì admin cần admin phép thế này cần được smart tốt nhưng chọn vậy nữ ưu tư hòa mùi mà thà bọn bọn dự chế máu rồi hãy ảm rồi hãy mà nạ tiết của mình cần được thế này cần đất bọn bọn dự chế bó ảm lụt bọn bọn bàn bọn mà rồi mà nạ tiết dự chế máu vai đạm sáu đạm chiền vì nó mùi nào đủ bàn thay chiền và to mình tiết mình hạ tiết vừa chế tôm vừa đạm cả lốc đạm tất cọ đạm tất đo câu thì tôi đồ hay lụ ta mùi nào bàn thay chiền và ụ thọ thằng thằng bay đấy ở vậy để học lại cái cứ creative thì bộ chế hay ăn list creative thì prag mình sẽ nói một đợt về giờ từ chiến cầm đặt chân này bật đặt về vô tới cả lóc tới cả cầm đặt chân bật cái bộ chiên chiên từ tiền đại sai những tới cả xong rồi những tới cả em sẽ chơi miền trang bạn chẳng ở con trang mà bom bồn chứ ở vậy đây nhóm trang chụp việc chun mà nơi về để training mà bom bồn là để chọn chụp nhóm to và ai mới sẽ bảo cam thầy bảo nhóm mới có comment nơi tí ní chọn chụp còn là comment thả chọn showroom công càng nghề bọc nhóm quạt mà mở comment bọc bộ này quạt để tôi lọc thôi bình
បាទនៅពេលនេះខ្ញុំបាទខំសិតអរគុណច្រើនដល់បងប្អូនយើងជួយពរដល់បងប្អូនយើងជួបតែសេចក្តីសុខសេចក្តីចម្រើនហើយសម្រាប់បងប្អូនយើងក្នុង Mastery 2.0 បាទ Live your life as a mastery. Bye bye. ជម្រាបលា